អកូនបងអកូនច្រានបងនឹងហើយខ្ញុំចាក់ចម្រៀងសិនដើម្បីរៀបចំហើយដឹងថាសំឡេងលឺចូលហើយនៅអញ្ចឹងណាបងអរគុណបង សរ at សូមគោរពជំរាបសួរពុកម៉ែបងប្អូននិងជាពិសេសមិត្តរួមមនេសការបងប្អូនជនរួមឈាមខ្មែរទាំងអស់ដែលបានចូលរួមស្តាប់នៅការលាយបន្តបន្ទាប់របស់ខ្ញុំនៅពេលនេះហើយខ្ញុំនឹងគៀវដល់ពេលវេលាឲ្យបានច្រើនដើម្បីចែករំលែងនូវអ្វីដែលយើងគិតថាអាចជាភាកចំណាយក្នុងការចូលរួមជាគំនិតជាយោបល់ក្នុងការ ត្រៀមទៅស្ថានភាពនឹងជួយសង្គ្រោះជាតិរបស់យើងណាក៏កំពុងតែជួបនៅវិបត្តិទាំងនយោបាយហើយនិងទាំងសេដ្ឋកិច្ចអញ្ចឹងអ្វីដែលខ្ញុំនឹងនិយាយនៅថ្ងៃនេះយើងចង់សង្កត់ធ្ងន់ទៅលើតែចំណុចតក្កតងទៅនឹងជំនួយបរទេសដែលកំពុងតែមានសក្តានុពលអឺមកលើកម្ពុជាហើយនៅក្នុងទស្សនវិជ្ជានៃជំនួយនេះដែរ ខ្ញុំអាចនឹងចូលរួមជាមតិយោបល់បកស្រាយនៅរឿងរ៉ាវទាំងឡាយណាដែលតက်តិនទៅនឹងលក្ខណ្ឌឬក៏អវ័យដែលកំណត់ធ្វើឲ្យជំនួយរបស់បរទេសចូលមកដល់កម្ពុជាបច្ចុប្បន្ននេះរួចខ្ញុំនឹងនិយាយអំពីយុទ្ធសាស្ត្រការបំផ្លិចបំផ្លាញប្រព័ន្ធនៃសេដ្ឋកិច្ចមូលដ្ឋានរបស់កម្ពុជាដែលរបបដឹកនាំរបស់លោកហ៊ុនសែនបានបំផ្លិចបំផ្លាញ ក្តីក្តំរដ្ឋមន្តមកដល់យើងជួបការលំបានក្នុងថ្ងៃនេះហើយនៅក្នុងចំណិតទាំងនេះដែរយើងនឹងនិយាយលម្អិតអំពីថាតារបោហ៊ុនសែនដឹកនាំកម្ពុជារយៈពេល40ឆ្នាំនេះបានអ வை ខ្លះនិងបាត់អ வை ខ្លះអញ្ចឹងនៅក្នុងប្រធានបတ်ក្នុងការជជែកគ្នាថ្ងៃនេះយើងនឹងជជែកគ្នាឲ្យបានទៅលាយបន្តិចឲ្យបងប្អូនដែលបានចូលរួមមកទស្សនាក្នុងការ Live បន្តផ្ទាល់របស់ខ្ញុំបាទនេះ ហើយជាសំណួរឬក៏បញ្ហាផ្សេងផ្សេងដែលតកតោងនៅក្នុងប្រធានបတ်នេះអាចចោទសួរមកក្នុងខមមិនរបស់ខ្ញុំក៏បានហើយបើសិនជាសំណួរនឹងតកតោងជាមួយនឹងប្រធានបတ်ខ្ញុំអាចឆ្លើយនៅទីនេះតែម្ដងក៏បានឬក៏បើសិនជាសំណួរនឹងត្រូវការការស្វែងជ្រាវបន្ថែមតកតោងទៅនឹងកិច្ចការទាំង lain ណាដែលជាជំនាញឬក៏ជាឯកទេសរបស់ខ្ញុំផ្នែកអភិវឌ្ឍន៍ហ្នឹងបើសិនជាអស់លោកឬក៏លោកស្រីណាមានចម្ងល់មានសំណួរមាន បានមកកេះຫາថាមតិរិះគន់ឬក៏ស្ថាបនាឬក៏ចង់លើការបកស្រាយថាតើយើងគួរធ្វើរបៀបណាតកតងជាមួយនឹងកិច្ចការងារអភិវឌ្ឍសង្គមកិច្ចការងារអភិវឌ្ឍមូលដ្ឋានហើយជាពិសេសគឺកិច្ចការងារអភិវឌ្ឍសេដ្ឋកិច្ចក្រមគ្រួសារនៅកម្រិតធនក្រមជាតិថាតើយើងគួរធ្វើយ៉ាងណាដើម្បីឲ្យប្រទេសយើងបានទទួលនៅការអភិវឌ្ឍមួយដែលមានលក្ខណៈសមត្ថភាពចេរភាពនិងមានការរីកចម្រើនបានទាំងអស់គ្នា អ៊ីចឹងនៅក្នុងប្រធានបដថ្ងៃនេះបើយើងស្ដាប់ទៅវាទូលាយហើយក៏វាតទៅទៅជាមួយនឹងព្រឹត្តិការដែលកំពុងតែកើតឡើងនៅក្នុងប្រទេសកម្ពុជាយ៉ាងដែរបាទនៅក្នុងនេះខ្ញុំនឹងចាប់ផ្ដើមនិយាយអឺជ្រោះជ្រោះអំពីដំណើរដំតងនៃបញ្ហាជំនួយដែលបងប្អូនទាំងអស់គ្នាបានស្ដាប់ហើយបានដឹងតាមរយៈបរិមាន មាននេះតាមតាមបណ្ដាញសង្គម Facebook តាមវជ្រទូរទស្សន៍ហើយខ្ញុំជាពិសេសបានដឹងអំពីវជ្រអស៊ីសេរីដែលបានផ្សាយចេញមកហើយថាសហគមន៍អឺរ៉ុបបានផ្ដល់ជំនួយជាង400លានដុល្លារទៀតនឹងមកកម្ពុជាក៏ប៉ុន្តែខ្ញុំចង់ឆ្លៀតឱកាសនេះសូមឲ្យបងប្អូនបានពិចារណានិងស្ដាប់ទាំងអស់គ្នាឲ្យយល់អំពីគោល umn ងនិងបេសកកម្មរបស់ជំនួយជាង400លានដុល្លារមួយនេះ កាពើទៅចំនួនដែលជួយទៅកម្ពុជានៅក្នុងរយៈពេលប្រហែលខែចុងក្រោយនេះមិនមែនតែចំនួន486លានទេគឺយើងមានតាំងពីចំនួនពីសហរដ្ឋអាមេរិកហ្នឹងដូចជា2លានដុល្លារអ10លាន20លានដុល្លារហើយនៅខាងប្រទេសផ្សេងផ្សេងទៀតដូចជាសរុបទាំងអស់ទៅយើងប្រហាក់ប្រហែលជាជាង500លានដុល្លារនៅអាចជាណាជាង500លានដុល្លារសម្រាប់សម្រាប់ជួយអន្តរការណ៍នៅក្នុងស្ថានភាព ដែលសង្គមផ្លូវក្រមខ្មែរយើងកំពុងតែជួបបច្ចុប្បន្ននេះអញ្ចឹងបេសកកម្មរបស់ជំនួយនេះចង់ចង់ឲ្យបងប្អូនជ្រាបថាមិនមែនជារឿងទៅជួយត្រឺត្រង់សកម្មភាពឬក៏ការគ្រប់គ្រងរដ្ឋបាលរបស់លោកខនសែនទៅជំនួយនេះគឺជាកិច្ចអន្តរកម្មតាក់ទងទៅជាមួយនឹងការធានាឲ្យបានឬក៏ទប់ស្កាត់ឲ្យបាននៅក្នុងការរីករាលដាលនៃជំងឺ Covid ពីព្រោះ Covid វាអាចកើតឡើងនៅក្របកលាយហើយវាក៏អាចឆ្លងពីមនុស្សក្របមនុស្សពីម្នាក់ទៅម្នាក់ហើយវាជាការចម្លងឬក៏ប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សហើយទឹកការពារនិងការខំប្រឹងប្រែងរបស់ជំនួយសហគមន៍អឺរ៉ុបក៏ដោយជំនួយសហរដ្ឋអាមេរិកក៏ដោយនិងជំនួយរបស់ប្រទេសនានាដែលបានជួយមកកម្ពុជានៅពេលនេះគឺចេតនានៃគោលបំណងរបស់ជំនួយហ្នឹងដើម្បីធ្វើអន្តរកម្មទៅការរីករាលដាលនៃជំងឺ Covid អាហ្នឹងយើងមើលឲ្យច្បាស់កន្លែងហ្នឹង มันមិនមែនទៅបំរើគោលនយោបាយឬក៏ផែនការនយោបាយពង្រឹងអំណាចរបស់ហ៊ុនសែនទេអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាបានយល់ច្បាស់ហើយភ្នាក់ងារច្រាននៃជំនួយនេះអាចនឹងធ្លាក់ទៅក្នុងកិច្ចព្រមព្រៀងនៃកិច្ចប្រតិបត្តិការរបស់អង្គការដៃគូជាជាងឲ្យទៅរដ្ឋាភិបាលក្នុងការគ្រប់គ្រងជំនួយអញ្ចឹងប្រហែលជាតកតងតែនៅខាងក្រសួងសុខាភិបាលហើយដែលនៅក្នុង កសួងសុខាភិបាលនឹងមានអង្គការដៃគូជាច្រើនដែលជាអ្នកអនុវត្តកម្រងក្នុងការត្រួតពិនិត្យជំងឺខタイតមការរីរាលដាលឬក៏ទប់ស្កាត់ជំងឺ Covid ពីព្រោះបញ្ហា Covid មិនមែនជាបញ្ហារបស់កម្ពុជាហើយក៏មិនមែនជាបញ្ហារបស់តំបន់អាស៊ីទេបញ្ហា Covid គឺជាបញ្ហាសកលដូច្នេះហើយបានជាអន្តរអន្តរជាតិតែចាំបាច់ត្រូវតែធ្វើអន្តរាគមន៍តាមមួយដើម្បីទប់ស្កាត់ការរីរាលដាលនៃជំងឺ Covid អញ្ចឹងនឹងទៅជាផ្នែកមួយដែល ក្នុងន័យជាជំនួយមនុស្សធម៌ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំចង់យករឿងទាំងអស់នេះមកបកស្រាយបន្ថែមទៀតត្រង់ថាទោះបីជាជំនួយមនុស្សធម៌ឬក៏យ៉ាងណាក៏ដោយទាំងអស់នេះគឺនៅក្នុងលក្ខណ្ឌនៃការចរចាគ្នាការជជែកគ្នាអំពីបេសកកម្មនិងគោលបំណងរបស់ជំនួយអញ្ចឹងជំនួយហ្នឹងក៏មានបង្កប់ទៅដោយកិច្ចប្រំពြៀងមនុស្សធម៌ហើយនឹងកាយវិការអ្នកទទួលហើយនឹងអ្នកផ្ដល់នឹងដែរក្នុងន័យមួយនេះ រសិនបើលោកខុនសែនមិនមានដំណោឬក៏គ្មានសកចន្ទៈនៅក្នុង aka ឆ្លើយតបនៅក្នុងរយៈពេលវែងដើម្បីឲ្យចំឬក៏ស្រាប់តតាមគោលបំណងរបស់ជំនួយទេជំនួយនេះក៏អាចមិនធ្លាក់តើទាំងស្រុងដែរក៏ប៉ុន្តែតាមអ្វីដែលយើងដឹងយើងឃើញថារបបក្រមខាងពេញអាចមានដំណោមករកការទទួលជំនួយអន្តរាគមពីប្រទេសនានានេះហើយដែលនៅពេលនេះទោះបីជាយើងដឹងច្បាស់ថា ប្រទេសអាមេរិកក៏ដោយសហគមន៍អឺរ៉ុបក៏ដោយដែលគេបានជួយជំនួយមកកម្ពុជានេះគឺទបស្កាត់នៅឲ្យតែជាអធិបតេយ្យក្នុងជំនួយឆ្លងមកពីប្រទេសចិនក៏ប៉ុន្តែមកដល់ថ្ងៃនេះយើងមិនទាន់ឃើញជំនួយជាដុំកំភួនឲ្យពីប្រទេសចិនឡើយមហាមត្តរបស់លោកសានតេក៏ប៉ុន្តែនោះគឺជារឿងទាក់ទិនជាមួយនឹងរឿងនយោបាយច្រើនជាងអាហ្នឹងណាអញ្ចឹងខ្ញុំចង់យករឿងនេះមកនិយាយអំពីជំនួយរបស់សហគមន៍អឺរ៉ុបមកបន្តិចមកជម្រាបជូននៅទីនេះក៏ប៉ុន្តែ ន <tries> ៅក្នុងបេសកកម្មរបស់ជំនួយនេះយើងក៏អាចមើលបាននៅមុំមួយទៀតពីព្រោះដោយអ្វីដែលយើងបានដឹងរួចហើយថាលោកហ៊ុនសែនកន្លងមកគាត់អត់ដែរបានខ្វាយខខលឬក៏គាត់តែងតែប្រកាសក្តែងក្តែងថាគាត់មិនអន់ក្បាលសម្ព័ន្ធតែសហគមន៍អឺរ៉ុបហ្នឹងគេចង់ឲ្យកម្ពុជាហ្នឹងប្ដូរអរិយាប័តដើម្បីសម្រាប់ស្រមូលបរិយាកាសនយោបាយដើម្បីសម្រាប់មូលកាត់បន្ថយវិបត្តិសង្គមអីជាដើមហ្នឹង ហើយឲ្យស្របតតាមកលការប្រជុំទេពតៃតាមអវ័យដៃគណៈបអដែលសហគមន៍អរបគេចង់បានហើយនៅក្នុងចំណុចដែលសហគមន៍អរបគេចង់បាននឹងយើងដឹងហើយថាមានតែ5ចំណុចទេគឺសុំឲ្យដោះលែងលោកប្រធានគឹមសខាសុំឲ្យទំនលកចលនៃការចោតប្រកាន់ឬក៏បាត់ចោតទាំងឡាយណាដែលតកតងទៅដល់ឋានៈដឹកនាំក្នុងរាជការសម្ព័ន្ធរបស់គណៈបអសង្គ្រោះជាតិសុំឲ្យបកលឲ្យគណៈបអសង្គ្រោះជាតិមាននីតិសម្បទាឡើងវិញសុំឲ្យមានការរៀបចំបោះឆ្នោតជាសេរី អឺនងយតិធរអៃជាដាំនឹងគឺជាចំណុចចំណុចដែលសហគមន៍អារ៉បទៀនទៀ។ក៏ប៉ុន្តែក៏ជាយ៉ាងណាក៏ដោយទាំង5ចំណុចនៃការទៀនទៀចង់បាននៅរបស់សហគមន៍អារ៉បអោយស្រាប់តតាមអវ័យដែលជាស្មារតីឬក៏ឆន្ទៈរបស់អឺគោលបំណងនៃសន្ធិសញ្ញាក្រុងប៉ារីដែលជាលក្ខខណ្ឌអឺរបស់រដ្ឋាភិបាលឲ្យនឹងសហគមន៍អារ៉បត្រូវសហការរួមគ្នាដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យនឹងពង្រឹង ការការគោរពសិទ្ធិមនុស្សនៅក្នុងកម្ពុជាហ្នឹងគឺជាមូលដ្ឋានដែលអ្នកតាំងពីទាំងរដ្ឋាភិបាលហើយនិងទាំងសហគមន៍អរបក៏ចង់ឲ្យកម្ពុជាទទួលបាននៅកលឡៃហ្នឹងហើយជាពិសេសអ្វីដែលសហគមន៍អរបក៏เตรียมទីឲ្យរដ្ឋាភិបាលហ្នឹងសម្រាប់សម្រួលនឹងបដូអរិយាប័តចំបីមកទទួលនៅបារិយាការប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សហ្នឹង គឺដោយសារការរំលោភសិទ្ធិមនុស្សហើយនិងរបបបដិការរបស់លោកហ៊ុនសែនវាកាន់តែខុសទៅហើយធ្វើឲ្យការរងតុកវេទនារបស់ប្រជាពលរដ្ឋជាពិសេសគឺការបំផ្លិចបំផ្លាញរំលោភលសិទ្ធិមនុស្សរបស់របបក្រុងហ៊ុនពេញហ្នឹងវាកាន់តែធ្ងន់ធ្ងរម្លោះឲ្យបានជាអន្តរជាតិជាពិសេសគឺប្រទេសដែលជាដែលគេប្រកាន់លទ្ធិប្រជាធិបតេយ្យនិងសេរីហ្នឹងគេចេតនាចង់ឲ្យកម្ពុជាបានទទួលនៅសេរីភាពបរិបូរឬក៏ពេញលែងឡើងវិញ និងគឺជាកូល umn មនុស្សធម៌របស់ខាងសហគមន៍អឺរ៉ុបហើយនឹងជាពិសេសគឺបណ្ដាប្រទេសនានាសំបីតាអាមេរិកសំបីតាប្រទេសអូស្ត្រាលីហើយនឹងដោយជាកាណាដាអីក៏គេស្វ័កគមចង់ឃើញកម្ពុជាវិលត្រឡប់ទៅភាពធម្មតានៃប្រជាធិបតេយ្យឡើងវិញដែរនឹងគឺអ្វីដែលជំនួយដែលសហគមន៍អឺរ៉ុបបានសម្រាប់ការជូនឬក៏នឹងជួយតកម្ពុជាវិញ ដូច្នេះហើយបានយកខ្ញុំកិត្តឬក៏ខ្ញុំអាចធ្វើការសានិដ្ឋានបានថាជំនួយទាំងអស់នេះមានចំណងសម្រាប់កិច្ចការនយោបាយមួយចំនួនធំដែរហើយពេលនេះលោកខុនស៊ែលគាត់ហាក់ដូចជាបង្ហាញអរិយាបថមួយថាគាត់ព្រមទទួលនៅជំនួយទាំងអស់នោះបើទោះជាយើងមិនបានដឹងអំពីអត្ថន័យនៃកិច្ចព្រមព្រៀងទាំងស្រុងនៅឡើយទេក៏ដោយក៏យើងដឹងថានៅក្របលក្ខខណ្ឌនៃជំនួយទាំងអស់គឺតែងតែចំភ្ជាប់ពីប្រ ញ៉ាំខ្លួនឯងក៏ធ្លាប់តែជាអ្នកដែលសរសេរកម្រងអភិវឌ្ឍមេនីដែលតតួលទទួលមួយវិធី២ខាងសហគមន៍អឺរ៉ុបដែរគឺក្របកម្រងទាំងអស់តែងតែបងកប់ទៅដោយបេសកកម្មកម្រងតកតងទៅនឹងទីមួយគឺការពង្រឹងលទ្ធិប្រជាធិបតេយ្យឋានៈមូលដ្ឋានឬក៏កម្រិតនៃក្រមអភូមិគោលដៅឬក៏តំបន់គោលដៅរបស់យើងហើយទី២ការគោរពសិទ្ធិមនុស្សនិងបណ្ដោះទៅឲ្យការ អរវត្តឬក៏បណ្ដោះបណ្ដាលជំនាញនិងចំណាស់ដឹងមូលដ្ឋាននៃសិទ្ធិមនុស្សអីជាដើមនឹងគឺជាចំណងដែលសហគមន៍អឺរ៉ុបឬក៏ប្រទេសមេនីជាពិសេសគឺប្រទេសហូឡង់ប្រទេសហ្វាំងឡង់ហើយប្រទេសដែលនៅក្បែរក្បែរនឹងគឺប្រទេសអាឡឺម៉ង់ទៀតប្រទេសទាំងអស់នោះនៅក្របចំណួយរបស់គេគឺតែងតែមានលក្ខខណ្ឌនៅក្នុងទាំងចប់នៅជំនួយទាំង lain នឹង អញ្ចឹងអ្វីដែលសហគមន៍អឺរ៉ុបបានជួយទៅកម្ពុជាជាង400លានកាលប្រហែលថ្ងៃមុននេះដែលយើងបានឃើញសក្តីខ្លាំងតាមនីតិហ្នឹងគឺពិតជាមានផ្នែកហ្នឹងនៅក្នុងទឹកប្រំរៀងនឹងដែរដូច្នោះយើងក្រន់តសង្ឃឹមថាបើលោកខុនសែនព្រមទទួលយកកិច្ចថវិការនោះមានន័យថាគាត់នឹងបានលំអនៅឬក៏បានបន្តអេរីយ៉ាបាត់ដាមួយដើម្បីត្រៀមឬក៏ធ្វើឲ្យ ការដាក់កាសនយោបាយនៅកម្ពុជាអាចនឹងមានការប្រែប្រួលដូចឆ្នាំហើយបាននិយាយយើងឃើញអ្វីមួយទៀតថ្ងៃនេះមានការបកស្រាយដែរដែលយើងឃើញថាសហគមន៍អរបអាចនឹងពិចារណាឡើងវិញអំពីការត្រៀមនឹងដកប្រព័ន្ធអនុក្រឹត្យបណ្ឌពីកម្ពុជាប្រសិនបើលោកហ៊ុនសែនព្រមទទួលយកិច្ចព្រមព្រៀងណាមួយក្នុងលក្ខខណ្ឌចំនួន486លានកឡុងមកនេះ នៅក្នុងលក្ខខណ្ឌទាំងអ on នោះបើសិនជាលោកហ៊ុនសែនព្រមទទួលធ្វើនៅសកម្មភាពណាមួយដែលគេអាចទទួលយកបានថាជាជាជាដុំកម្ពុជាឧទាហរណ៍ថាកន្លងមកអ្វីដែលគេទីនទី5ចំណុចលោកហ៊ុនសែនមិនទាន់ធ្វើបានមួយចំណុចផងទៅទៅវិញមានតែបំផែមលើអ្វីដែលជិការទីនទីឬក៏ផ្កើទៅលើការទីនទីរបស់សហគមន៍អរ៉ុបឧទាហរណ៍ដូចជាការកំរៀមកំហែងដល់ សិទ្ធិនយោបាយសិទ្ធិចូលរួមរបស់ប្រជាពលរដ្ឋឬក៏ការចាប់អ្នកត ố សនយោបាយឬក៏សកម្មជននយោបាយដាក់គុកដាក់ចោលឯជាតាមមូលដ្ឋាននយោបាយដែលក َيْ ចត់ប្រកាសបានហើយនឹងចាប់ដាក់គុកដាក់ចោលឯហ្នឹងណាទាំងអស់នោះគឺជាសកម្មភាពខើនរបស់លោកសំសានកន្លងមកដើម្បីធ្វើយ៉ាងណាប chainId ខ្ចាលទៅនឹងសម្ដៅរបស់សហគមន៍អឺរ៉ុបក៏ប៉ុន្តែយើងមើលដឹងច្បាស់ថា អ្វីដែលលោកហ៊ុនសែនបានធ្វើកន្លងមកគឺជាចេតនានយោបាយដើម្បីគំរាមដល់ការគៀបយើងហៅថាគំនាបសេដ្ឋកិច្ចនិងគំនាបការទូតរបស់អន្តរជាតិទៅលើលោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែនព្យាយាមឆ្លើយតបជាមួយនឹងបរទេសឬក៏សហគមន៍អរ៉ុបវិញរបៀបហ្នឹងប៉ុន្តែមកដល់ថ្ងៃនេះយើងមើលឃើញថាចំហនយោបាយរបស់ហ៊ុនសែនទីមួយស្ងាត់ស្ងៀមរបស់លោកហ៊ុនសែនជាទូទៅហ៊ុនសែនតែស្ងាត់ស្ងៀមគឺមានកលល្បពីរ មួយគឺវិលតរោគភិបអឺប្រសាឡើងហើយមួយទៀតវិលតរោគភិបវិលតរោគភិបគេហៅថាវិកលគឺកសការតម្លបក៏ប៉ុន្តែនៅក្នុងស្ថានភាពដែលយើងដឹងទាំងអស់គ្នាហៅថាវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមហើយមិនវិបត្តិនយោបាយអញ្ចឹងការស្ងាត់ស្ងៀមរបស់ហ៊ុនសែននៅទីនេះគឺឱកាសភាកច្រើនគឺហ៊ុនសែនតតតទៅនឹងថា តែត្រូវដោះស្រាយផ្ទៃក្នុងរបៀបណាឬក៏ត្រូវលើតត្រូវខ្ជារបៀបណានៅក្រៅពេលខ្លួនឯងនឹងឆ្លប់បដិសាចមិនលុតចង្កងឲ្យសហគមន៍អឺរ៉ុបមិនលុតចង្កងឲ្យបរទេសទេដែលធ្វើការទទួលជំនួយឬក៏ការទទួលយកការជួយគាំពៀពីបរទេសនឹងធ្វើឲ្យខ្លួនឯងនឹងបាត់អធិបតេយ្យភាពឯកាដែរអញ្ចឹងភាសានឹងគឺជាភាសាមួយដែលលោកខុនសែនប្រើទៅវាអត់ផ្សូវត្រឹមត្រូវទេបើតាមអ្វីដែលយើងមើលឃើញពីព្រោះកន្លងមកនឹង ធម្មតាទេប្រទេសនានានៅក្នុងពិភពលោកនេះគេតែងតែពឹងគ្នាទៅមកនៅក្នុងស្ថានភាពណាមួយដែលយើងជួបទុកលំបាកយើងទៅពឹងគេគេពឹងយើងអានោះវាជារឿងធម្មតាទេសំបីទៅកម្ពុជាយើងយើងដឹងហើយថានៅក្នុងពិភពលោកក៏នៅតែមានសង្គ្រាមរាំងជលអីជាដើមអញ្ចឹងយើងបានផ្ដល់នៅកម្លាំងតបរបស់យើងកម្លាំងរបស់យើងឲ្យទៅចូលរួមជាមួយកិច្ចការការពារទឹកដីឬក៏ការពារសន្តិភាពនៅក្នុងប្រទេសនានាដែលជាសេចក្តីត្រូវការរបស់ប្រទេសទាំងនោះ ហើយយើងទៅក្នុងនាមជាអ្នកស្ម័គ្រចិត្តឬក៏អ្នកដែលចូលរួមក្នុងបេសកកម្មរបស់អង្គការសហវិជាជីវៈឯជាដើមហ្នឹងគេហៅថាជាសកម្មភាពចូលរួមគ្នាទៅវិញទៅមកដើម្បីជួយធ្វើឲ្យពិភពលោកនេះឲ្យកាន់តែប្រសើរឡើងសម្រាប់ពួកយើងទាំងអស់គ្នានោះនៅដូច្នោះមានន័យថាម៉េចមានន័យថាការជួយគ្នាទៅវិញទៅមកមិនមែនជាស្ថានភាពមួយដែលផ្តល់ប័ណ្ណអធិបតេយ្យឲ្យប័ណ្ណអឯករាជនឹងទេអាហ្នឹងឲ្យសុំឲ្យយើងទាំងអស់គ្នាយល់ថា ភាសាដែលលោកហ៊ុនសានប្រើមកកាលពីពេលនេះវាអាចក្រាន់តែជាវោហាស័ព្ទដើម្បីបំផ្លាញរូបភាពនយោបាយនិងគម្រាមដល់អាគូបពតិបៈក្នុងការប្រកួតប្រជែងគ្នាទេសនានយោបាយទៅបាននឹងទេអញ្ចឹងក៏លែងខ្ញុំសូមលើកយកលែងនឹងមកបបិនហ្នឹងបើសិនជាអស់លោកលោកស្រីណាដែលបានចូលរួមមកមើលឬក៏មកទស្សនានៅក្នុងការ Live ផ្ទាល់របស់ខ្ញុំអាច comment បានអាច comment ជាភាសាអង់គ្លេសភាសាថៃឬក៏ភាសា ថ្មីមកកបបានណាកន្លែងណាដែលខ្ញុំអាចដាក់ដែលខ្ញុំយកខ្ញុំអាចជួយឆ្ល ாய் បានចឹងណាបាទហើយនឹងរឿងរឿងតកតងតនឹងជំនួយសហគមន៍អឺរ៉ុបដែលជួយមក486លានដែលយើងដឹងប៉ុន្តែមានជំនួយមួយទៀតដែលបងប្អូនបានស៊ូមកខ្ញុំហើយជាពិសេសគឺសកម្មជនច្រើនដែលបានតកតងស៊ូមកថាតាជំនួយនឹងវាតកតងគ្នារបៀបណារវាងសហគមន៍អឺរ៉ុបបានជួយជំនួយដល់ទៅកម្ពុជាហើយនឹង សម្មាជិកនៃសភាអឺរ៉ុបហ្នឹងប្រទេសមួយចំនួនហ្នឹងគេបានដកចំណួយអភិវឌ្ឍវិញចេញពីកម្ពុជាតើវាមានលក្ខណៈផ្ទុយគ្នាឬក៏ច្រាស់គ្នារបៀបណានៅក្នុងទស្សនៈនេះខ្ញុំយល់ថាជាធម្មតាការដែលគេបានឯកភាពឬក៏អនុម័តដែលបានព្រមព្រៀងថានឹងដកកម្រងអភិវឌ្ឍឬក៏កម្រងនៃការជួយស្តារសកម្មភាពអភិវឌ្ឍនៅក្នុងកម្ពុជាវិញរបស់ប្រទេសមួយចំនួនពីព្រោះយើងដឹងហើយថាកម្ពុជាយើង មិនមែនមានតែសហរដ្ឋអាមេរិកហើយមិនមែនមានតែសហគមន៍អឺរ៉ុបតែប៉ុណ្្នឹងទេដែលបានជួយអឺធ្វើការអភិវឌ្ឍនិងជួយផ្ដោលលັດធិបក្នុងការធ្វើឲ្យមានការប្រសើរឡើងរបស់កម្ពុជាឬក៏យើងនិយាយថាជំនួយអភិវឌ្ឍជាលក្ខណៈសហគមន៍សាប្រតិបត្តិការអន្តរជាតិរបស់កម្ពុជាហ្នឹងគឺយើងមានមកតាំងពីឆ្នាំ1991មកម្ល៉េះ9093មកម្ល៉េះក្រៅពីដែលយើងមានការបោះឆ្នោត ហើយមានរដ្ឋាភិបាលត្រឹមត្រូវហើយតាំងពីពេលនោះមកគឺប្រទេសនានាដែលជាម្ចាស់ហត្ថលេខីរបស់សន្ធិសញ្ញាទីក្រុងប៉ារីហ្នឹងគឺគេបានគោរពនៅកាតព្វកិច្ចរបស់គេគឺគេតែងតែមានកញ្ចប់ថវិកាជួយមកកម្ពុជាជិនិចចឹងណាអញ្ចឹងនៅក្នុងលក្ខខណ្ឌប្រទេសសុយអែតថ្ងៃមុនហ្នឹងប្រទេសអោយសុយអែតកាលពីថ្ងៃទី11ហ្នឹងគេបានសម្ដែងជាជាកលការថាគេនឹងមិនបន្តបដលជំនួយអភិវឌ្ឍ ជាមួយនឹងກະทรวงការចាហឺថាសហប្រតិបត្តិការអន្តរជាតិរបស់កម្ពុជាតទៅទៀតទេដោយគេយល់ថាប្រទេសកម្ពុជានឹងបានឲ្យដំណ ্লাই ឬក៏ឲ្យដំណ ্লাই មិនគ្រប់គ្រាន់ទៅលើបញ្ហាសិទ្ធិមនុស្សអ្វីជាដើមអញ្ចឹងនោះគឺជាមូលដ្ឋានមួយដែលយើងអាចធ្វើការសន្និដ្ឋានបានថាបើសិនជាជំនួយ486លានរបស់សហគមន៍អឺរ៉ុបថ្ងៃនេះដែលគេអនុម័តព្រមជួយទៅកម្ពុជាហើយនឹងថ្ងៃមុន ដែលប្រទេសអាយតនឹងសម្រាប់ដកការជួយដល់កម្ពុជានោះគឺជាស្ថានភាពពីរអាចខុសគ្នាអញ្ចឹងមានន័យថាមកមានន័យថាសហភាពអឺរ៉ុបហើយនិងប្រទេសអាយពីប្រទេសអាយក៏ជាសមាជិកមួយនៃប្រទេសនៃសហគមន៍អឺរ៉ុបដែរអញ្ចឹងកិច្ចព្រមព្រៀងឬក៏កិច្ចចរចាណាមួយដល់ក្នុងស្ថានភាពដែលកម្ពុជាកំពុងតែជួបប្រទេសនៅវិបត្តបច្ចុប្បន្ននេះជាពិសេសគឺវិបត្តិសេដ្ឋកិច្ច តែយើងឃើញថាមិនមែនតែកម្ពុជាទេដែលទទួលនៅឥទ្ធិពលក្រោយពីមានការផ្ទុះឡើងនៅខូវីដ -19 ហ្នឹងពិភពលោកគឺជួបបញ្ហាហ្នឹងដូចគ្នាក៏ប៉ុន្តែពិភពលោកគេមានឡັດតិភាពគេមានអត្តនបំរឹងរបស់គេគេមានយើងហៅថាប្រភពចំណូលដែលគេបង្ការចរន្តចំណូលដោយខ្លួនគេនៅក្នុងប្រទេសរបស់គេដើម្បីឲ្យសង្វាក់ផលិតកម្មហ្នឹងវាដើរទៅមុខធ្វើឲ្យប្រទេសគេហ្នឹង អាចនៅតែបន្តដំណើរនៃការអភិវឌ្ឍឬក៏ការមិនបានរីកចម្រើនក៏ក៏ប៉ុន្តែតែមានលັດតិភាពតុបខ្លួនគេបានក៏ប៉ុន្តែសម្រាប់កម្ពុជាយើងអត់មានលັດតិភាពក្នុងការតុបតលក្នុងការថែទាំនៅអវ័យដែលជាគេហៅថាលំហសេដ្ឋកិច្ចឬក៏ចាររន្តថវិការសម្រាប់ត្រូត្រងនៅក្នុងកម្ពុជាខ្លួនឯងទេដោយសារកម្ពុជា មានមូលដ្ឋានក្នុងសង្វាក់ផលិតកម្មណាមួយដែលអាចបង្កើតជាចរន្តថវិកាឬក៏បន្តឬក៏បន្តចរន្តសេដ្ឋកិច្ចឲ្យវាដើរតទៅបានអញ្ចឹងហើយបានជាបញ្ហាឥឡូវនេះដែលកំពុងតែកើតឡើងនៅកម្ពុជាគឺយើងជួបធ្ងន់មែនទែនអញ្ចឹងងាកមកលើរឿងថាតើប្រទេស সৌদি អាតគេដកចំនួនឲ្យនឹងសហគមន៍អរ៉ាប់គេគេសន្យាផ្ដោតចំនួននឹងវាត ęcz តងគ្នាយ៉ាងណាសរុបសក្តៃមកប្រទេស সৌদি អាត គេដាក់ផែនការនឹងដកដោយសារផែនការរបស់គេជាទូទៅកម្រងនៃគេហៅថា proposal cycle របស់គេនឹងរៀងរាល់ឆ្នាំអញ្ចឹងនៅពេលដែលគេធ្វើកម្រងរៀងរាល់ឆ្នាំឬក៏រៀងរាល់3ឆ្នាំម្ដងកម្រងជាទូទៅគេមិនមែននឹកឃើញថាត្រូវដកថ្ងៃនេះឬក៏បတ်ទ្វีស្អែកអីចឹងទេប្រព័ន្ធហ្នឹងវាជាទូទៅវាជាបច្ច័យទេរដ្ឋបាលហើយវាក៏ជាលក្ខខណ្ឌជាសកលដែរ នៅក្នុងពេលដែលយើងឈប់បន្តក្រុមហ៊ុនណាមួយដែលយើងមានកិច្ចសន្យាជាមួយក្រុមហ៊ុនអញ្ចឹងណានៅពេលដែលយើងធ្វើការជាមួយក្រុមហ៊ុនឬកិច្ចសន្យាការងារអីគេដើមនៅពេលដែលយើងត្រូវផ្អាកពីការងារឬក៏ត្រូវចង់ឈប់ពីការងារយើងត្រូវជូនដំណឹងគេការងារខ្លះយើងត្រូវជូនដំណឹងគេទៅតាមរយៈពេលឬក៏សេចក្តីត្រូវការរបស់ក្រុមហ៊ុនឬក៏ការងារណាមួយដែលយើងមានការឯកភាពគ្នាអ្នកខ្លះ ត្រូវជូនដំណឹង3ខែមុនអ្នកខ្លះត្រូវការជូនដំណឹង1ខែមុនអ្នកខ្លះត្រូវការជូនដំណឹង1សប្តាហ៍មុនជាតាមតទៅតាមម្លៃនៃកិច្ចសន្យានីមួយៗរបស់កាងារដែលយើងធ្វើយ៉ាងណាមិនកិច្ចសន្យាកម្រងរវាងយើងហៅថា bilateral government ហ្នឹងណាជាឲ្យទៅភាគីរបស់រដ្ឋាភិបាលហ្នឹងជាទូទៅគេមានកិច្ចព្រមព្រៀងអញ្ចឹងកម្រងណាដែលត្រូវដកឬក៏ត្រូវបញ្ចប់គេតែងតែជូនដំណឹងយ៉ាងហោចមួយឆ្នាំមុនមិនហើយបានជាកម្រង ដែលសុយអាចនឹងត្រូវដកគឺក្នុងឆ្នាំ2021អញ្ចឹងគេបានជូនដំណឹងហៅវាព្រៀបធៀបទៅជាមួយនឹងការដកប្រព័ន្ធអនុក្រឹត្យពន្ធ EBA របស់សហគមន៍អឺរ៉ុបក៏មានលំនាំប្រហាក់ប្រហែលគ្នានឹងដែរត្រង់ថាតាមធម្មតានៅពេលដែលគេរកឃើញនៅកង្វះហានឬកំហុសឆ្គងបច្ចេកទេសណាមួយក្នុងការអនុវត្តគម្រោងពីព្រោះការបកកល EBA ឲ្យមកកម្ពុជាដែលអនុក្រឹត្យពន្ធគ្រប់យ៉ាង នៅលើតែតំណែងទាំងឡាយលើកឡើងតែអាវុធហ្នឹងគឺគេមានន័យថាអវ័យទាំងអស់ដែលបានកំពុងតែចរាចរនេះគេមានកិច្ចព្រមព្រៀងមួយជាលក្ខណៈរវាងប្រទេសគឺសហគមន៍អឺរ៉ុបជាមួយនឹងកម្ពុជាអញ្ចឹងនៅពេលដែលកម្ពុជានេះត្រូវបញ្ចប់សហគមន៍អឺរ៉ុបត្រូវតែមានស្ថានភាពនិងមានការឯកភាពគ្នាប្រសិនបើគេរកឃើញថាកម្ពុជានេះ ត <Tributant> ្រូវបំពេញក្នុងលក្ខខណ្ឌ1 2 3ឧទាហរណ៍ត្រូវគោរពកលការប្រជាធិបតេយ្យត្រូវគោរពសិទ្ធិមនុស្សត្រូវឲ្យមានលំហនិងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឲ្យគេដើមអញ្ចឹងនៅពេលដែលម្ចាស់គេហៅថាភៀកគីទទួលគម្រងឬក៏ភៀកតិក្កីទទួលយើងយើងនៅក្នុងភាសាអភិវឌ្ឍគេហៅថាមួយជា donor មួយទៀតជាគេហៅថា partner pan agency ឬក៏យើងហៅថា a beneficiary មកខាងទៀតគឺជាអ្នកទទួលផលម្នាក់ទៀតគឺជាអ្នកផ្ដល់ឲ្យអញ្ចឹងខាងសហគមន៍អឺរ៉ុបហ្នឹងគឺគេជាអ្នកផ្ដល់ឲ្យហើយកម្ពុជាគឺជា beneficiary អញ្ចឹងបើ beneficiary ប៉ុន្តែនៅក្នុង beneficiary ហ្នឹងគេចែក category ដូចថារដ្ឋាភិបាលជាអ្នកទទួលផលប្រយោជន៍អំពីប្រព័ន្ធអន្តរក្រសួងមែនក៏ប៉ុន្តែផលប្រយោជន៍នៃផលប្រយោជន៍អ្នកដែលទទួលផលប្រយោជន៍នេះ ត្រូវគោរពទៅតាមចេតព្រំប្រែងមួយដែលមានលក្ខខណ្ឌដូចជាត្រូវគោរពសិទ្ធិមនុស្សត្រូវឲ្យមានលំហប្រជាធិបតេយ្យឬក៏យើងហៅថាសេរីភាពនៃសារព័ត៌មានអីជាដើមអញ្ចឹងទៅអានឹងគឺជាលក្ខខណ្ឌដែលគេបានចောင်းនៅក្នុងចេតព្រំប្រែងជំនួយហ្នឹងអញ្ចឹងនៅពេលណាដែលជំនួយហ្នឹងគេរកឃើញថាប្រាថាភិบาลបានរំលោភបំពានដែលដែលគេដែលគេមើលឃើញនៅក្នុងចំណុចនេះ គឺយើងបានមូលដ្ឋានទាំងអស់យើងមានមូលដ្ឋានទាំងអស់ដូចជាការរំលបសិទ្ធិមនុស្សហើយនិងការរំលាយពជាតបតៃដែលយើងឃើញស្គាល់ហើយថាការវាយធ្វើបាបតែសកម្មជននយោបាយសកម្មជនដីឆ្លីកម្មកពលកលដែលទៀមទាយុតិធឯជាដើមហ្នឹងគឺរដ្ឋាភិបាលបានប្រើអំណាចយកទីអំណាចសមត្ថកិច្ចហ្នឹងគឺចាប់ចោងពួកគាត់នៅធ្វើຕົកបុកម្នាញ់រហូតដល់មានគ្រោះថ្នាក់ដល់អាយុជីវិតឯជាដើមការរំលបសិទ្ធិមនុស្សហ្នឹងវាធ្ងន់ផងអํานានៅរឿងទី1 អាយរឹងទី2រឿងរំលែកគណៈបព្វប្រឆាំងដែលគេអត់មានទោះក៏មកឲ្យសោះហើយរួចហើយផ្លន់យកអាសនៈរបស់ពួកគេហ្នឹងយើងទៅចែកគ្នាទៅតាមលក្ខណៈអណ ாத បតាយឯខាងហ្នឹងគឺជាការចែករំលែកទៅលើគឺជាការគេហៅស្អីវា contribute ដែរវាវាផ្ដាល់ឲ្យនៅ empire ផលប៉ះពាល់ទៅដល់គម្រងនៃប្រព័ន្ធអនុគ្រោះប៉ុនដែលយើងបានឥទ្ធិពលគ្នាមឡោះហើយបានជាសហគមន៍អឺរ៉ុបគេរកដំណោះស្រាយមួយគេចង់រកកន្លឹះមួយថា តើយើងត្រូវចោលចាឬក៏ត្រូវនិយាយគ្នាយ៉ាងម៉េចដើម្បីកែលម្អឲ្យគម្រោងនេះនៅតែមានដំណើរការទៅកម្ពុជានៅតែបានទទួលផលប្រយោជន៍ក៏ប៉ុន្តែសហគមន៍អឺរ៉ុបក៏អស់ចិត្តឬក៏សบายចិត្តនៅក្នុងការប្រគល់ឲ្យឬក៏ធានាឲ្យនៅក្នុងចំនួនថ្នាក់វិការឬក៏ចំនួនប្រព័ន្ធអនុក្រឹត្យប៉ុនតតាមកូតាដែលបានកំណត់ឲ្យកម្ពុជាអញ្ចឹងអញ្ចឹងបើយើងនិយាយមែនទែនទៅសហគមន៍អឺរ៉ុបដែលគេបើកទីផ្សារ សេរីហើយហើយមិនយកពុនពីកម្ពុជាមិនមែនមានចំនួនកំណត់ថាយើងគេអាចអនុគ្រោះពុននៅក្នុងលក្ខខណ្ឌតែត្រឹម100លៀន1000លៀនឬក៏10,000ឬក៏10,000លៀនអីជាដើមសម្រាប់នាំចលទៅអរ៉ាប់ទេគឺយើងចង់ធ្វើប្រមាណបានប្រមាណក៏ធ្វើទៅឲ្យតែយើងមានសមត្ថភាពក្នុងការផលិតហើយនៅទៅលក់នៅទីផ្សារឬក៏យើងអាចលក់ទីផ្សារណាដែលជាសេចក្តីត្រូវការរបស់ បច្ចុប្បន្នរដ្ឋអរបនឹងយើងយកតលក់តើគេអត់កំណត់ចំនួនទេគឺគេឲ្យយើងធ្វើលក់តាមចិត្តអញ្ចឹងគឺជាឱកាសតាមពិតវាជាឱកាសសម្រាប់កម្ពុជាយើងតែមិនដឹងជាហេតុអីបានជាលោកហ៊ុនសែនមិនមើលអំពីបញ្ហាហ្នឹងយកបញ្ហាហ្នឹងមកជាយើងហៅថាស្អីជាឱកាសក្នុងការពង្រីកឬក៏ពង្រឹង setekay របស់ជាតិយើងតែផ្ទុយទៅវិញទៅជាដើបញ្ច្រាស់ទៅទៅជាប្រងើកន្តែនិងផលប្រយោជន៍ដល់យើងគួរទទួលបានហ្នឹងអាហ្នឹងរឿងដែលយើងសោកស្ដាយប៉ុន្តែនៅពេលនោះលោកហ៊ុនសែនអាចមើលឃើញថាលោកហ៊ុនសែនអាចនឹងមិនសង្ឃឹមអំពីការទទួលលក្ខ័ណពីសហគមន៍អឺរ៉ុប ឬក៏ការទទួលផលប្រយោជន៍ដែលមានលក្ខណ្ឌពីរសង្គមអព្ភិសហគមន៍អរបរបៀបនឹងដោយសារលោកហ៊ុនសែនចងប្រើអំណាចអាណាធិបតេយ្យតាមអំពើច្បတ်ចងធ្វើឲ្យໄວកបបាននិយាយឲ្យខ្លីទៅរូបមន្តដែលលោកហ៊ុនសែនធ្វើរាល់ថ្ងៃដោយក្នុងអ្វីដែលខ្ញុំបាននិយាយអំពីភានការគំតិកកម្ពុជាក្រោមបាតដៃដៃរបស់លោកហ៊ុនសែនហ្នឹងណា គឺលោកហ៊ុនសែនព្យាយាមធ្វើគ្រប់យ៉ាងដើម្បីបំផ្លាញរាជណសិពព័ន្ធហើយនឹងប្រព័ន្ធគ្រប់គ្រងរឿងសង្វាក់ផលិតកម្មដែលធ្វើឲ្យកម្ពុជានឹងអាចរស់បានដោយខ្លួនឯងអញ្ចឹងលោកហ៊ុនសែនបំផ្លាញប្រព័ន្ធទាំងនោះទាំងឲ្យដែលជាបញ្ហាដល់ពេលលោកហ៊ុនសែនចេតនាចង់ដើរទៅក្នុងផ្លូវដែលឆ្លាស់ទៅរបៀបនោះដែលអន្តរជាតិគេមិនព្រមទទួលយកនឹងហើយបានជាវិបត្តិ ABA នឹងមកដល់ទីនេះមកដល់កន្លែងនេះហើយគេកម្រៀមកាត់20%នឹងតាមការពិតទៅ ដោយថ្ងៃនេះដែលយើងឃើញសារព័ត៌មានជាច្រើនបានចេញមកថា20%នេះអាចនឹងកងវងបើមិនជាតាមទំនោរអ្វីដែលលោកខុនសែនព្រមទទួលយកចំនួនរបស់អង្គរាជជាពិសេសគឺរបស់សហគមន៍អឺរ៉ុប8 8រយលៀនទៀតហ្នឹង10 400លៀនទៀតហ្នឹងហើយ20%នេះអាចនឹងបានមកវិញអញ្ចឹងឱកាសដែលកម្មក ᱚ យើងក៏អាចនឹងមានឱកាសមានការងាយធ្វើឬក៏មានប្រាក់ចំណងឡើងវិញដែរ ក៏ប៉ុន្តែក៏ប៉ុន្តែកាលនេះត្រូវនិយាយគ្នាអីចុះបាទលើកលែងតែនៅក្នុងលក្ខណ្ឌដែលលោកហ៊ុនសែនក៏រົບតតាមអវ័យដែលជាការចង់បានឬក៏លក្ខណ្ឌដែលសហគមន៍អរបគេចង់បានពីព្រោះការចង់បានរបស់សហគមន៍អរបហ្នឹងមិនមែនការដាក់សម្ពាធទេគឺគេចង់ឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងបានទទួលនៅសេរីភាពគេចង់ឲ្យកម្ពុជាហ្នឹងបានទទួលនៅលទ្ធិវិចិត្របត័យគេចង់ឲ្យសង្គមខ្មែរហ្នឹងរស់នៅដោយដោយប្រជាអម្ពីការ អីពេកខ្លាចនឹងការគៀបសង្កត់ពីរដ្ឋអំណាចបដិការបច្ចុប្បន្ននេះអញ្ចឹងបើសិនជាហ៊ុនសែនបោះបង់ចោលនៅគណិតអាត្មានិយមគណិតបំផ្លាញខ្មែរគ្នាអាយគណិតបំរើមហិច្ឆតាលេបទឹកដីរបស់យួនគណិតផ្សេងផ្សេងណាដែលតកតងទៅនឹងបំផ្លាញជាតិខ្មែរ ហើយនឹងធ្វើយ៉ាងណាឲ្យលំហប្រជាធិបតេយ្យវិញមកធម្មតាវិញឲ្យពួកយើងជាអ្នកនយោបាយនឹងអាចទៅធ្វើសកម្មភាពនយោបាយហើយការធ្វើសកម្មភាពនយោបាយនៅទីនេះមានន័យថាម៉េចពួកយើងជាគណៈបច្ឆាននៅក្នុងរយៈពេលនេះអញ្ចឹងពួកយើងមានលទ្ធភាពគ្រប់គ្រាន់មានពេលវេលាគ្រប់គ្រាន់ហើយនឹងមានយុបល់គ្រប់គ្រាន់ក្នុងការផ្ដាល់ឲ្យទៅរដ្ឋាភិបាលក្នុងការអនុវត្តឧទាហរណ៍ដោយឲ្យដល់ខ្ញុំនិយាយពីឧទាហរណ៍ម៉េចតតងតែនឹងការអនុវត្តមូលដ្ឋាន ពីព្រោះគឺការពង្រឹងសេដ្ឋកិច្ចមូលដ្ឋាននៅក្នុងសហគមដែលយើងគួរតើហើយយើងមានលັດតិភាពធ្វើទៀតមិនគួរតើទេយើងមានលັດតិភាពធ្វើទៀតក៏ប៉ុន្តែហេតុអ្វីបានជាលោកខនសែមិនធ្វើរឿងទាំងអស់នោះដែលយើងចង់យកឱកាសនេះទៅផ្ដោលឬក៏យកកំណត់នេះទៅផ្ដោលឲ្យរដ្ឋាភិបាលធ្វើយ៉ាងណាឲ្យរកលັດតិភាពជួយអ្នកត្រីក្រជួយប្រជាពលរដ្ឋជួយកសិករដែលគាត់ត្រូវការជំនួយពីរដ្ឋាភិបាលរដ្ឋាភិបាលអញ្ចឹងអ្វីដែលយើងនិយាយកន្លែងនេះគឺសត្វតៃជា គេហៅថាជាកំណត់ជាមតិជាយបល់ដើម្បីធ្វើយ៉ាងណាឲ្យសង្គមជាតិរបស់យើងមានការរីកចម្រើនទៅប្រពន្ធហ្នឹងទេអញ្ចឹងមិនត្រូវពួកយើងហ្នឹងបានទទួលអធិពលបានទទួលការគម្រាមកំហែងបានទទួលដល់អ្នកខ្លះនឹងបាត់បង់អាយុជីវិតដោយសារការតស៊ូមតិដើម្បីស្ថាបនានឹងការពីផលប្រយោជន៍របស់ប្រជាពលរដ្ឋហ្នឹងទេអញ្ចឹងឲ្យបានជាសហគមន៍អរ៉ុបគេដាក់លក្ខខណ្ឌថាឥឡូវ486លានហ្នឹង គេព្រមជួយប៉ុន្តែបេសកកម្មនឹងរដ្ឋាភិបាលនឹងមិនមិនទៅជួយរដ្ឋាភិបាលទេគឺជួយដោះស្រាយបញ្ហាអ្នករងគ្រោះជំងឺកូវីដហើយទី2គេក៏បានបម្លយពាក្យថាចំនួន20%ដែល EU ត្រៀមលក្ខណៈនឹងកាត់នៅខែ8ខាងមុខនេះអាចនឹងមានឱកាសនៅបានប្រសិនបើរដ្ឋាភិបាលព្រមសម្រាប់សម្រួលទៅតាមអវ័យដែលជាសម្ណាររបស់សហគមន៍អឺរ៉ុបគេមិនមិនថា ចងបានលទ្ធិប្រជាធិបតេយ្យចងបានការដោះលែងរបស់ប្រធានគណៈបកសង្គ្រោះជាតិជាបេសកកម្មរបស់គេទេក៏ប៉ុន្តែរឿងទាំងអស់នោះគឺជាបេសកកម្មរបស់សន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលគេសង្កត់ធ្ងន់ថាសូមឲ្យកម្ពុជាធ្វើនៅក្រោមលក្ខខណ្ឌដែលគេបានចោះហត្ថលេខាឆ្នាំ1991ហ្នឹងអញ្ចឹងទាំងអស់ហ្នឹងគឺជាលក្ខខណ្ឌដែលសហគមន៍អរ៉ុបគេនៅតែទាមទារឲ្យគេនៅតែបន្តទាមទាររហូតដល់បានច족ចេញ តែរឿងត្រង់ថាចុះបើសិនជាលោកហ៊ុនសែនមិនព្រមធ្វើតាមអ្វីដែលជាសំណើរបស់សហគមន៍អឺរ៉ុបអានឹងយើងក្នុងនាមយើងជាម្ចាស់ឆ្នោតក្នុងនាមយើងជាម្ចាស់ប្រទេសក្នុងនាមយើងប្រជាពលរដ្ឋដែលកំពុងតៃវ៉ាន់ក៏នឹងវិបត្តិសេដ្ឋកិច្ចតើយើងព្រមអោយលោកហ៊ុនសែនធ្វើអ្វីតាមអំពើច្បាប់ដើម្បីបំផ្លាញអនាគតយើងបំផ្លាញអនាគតកូនចៅយើងបំផ្លាញប្រទេសយើងឬក៏រហូតអោយយើងទាំងអស់គ្នានឹងដេកស្លាប់ អញ្ចឹងយើងមិនប្រមទេក្នុងនាមពលរដ្ឋគឺយើងដាច់ខាតយើងមិនប្រមទេទៅបីជាថ្ងៃនេះយើងមានយើងឃើញថាកម្លាំងនៃគេហៅកម្លាំងសមាជិករបស់លោកខុនសែនមានលក្ខណៈខ្លះគេហៅស្អីមានលក្ខណៈសហខខើយ៉ាងណាក៏ដោយក៏ប៉ុន្តែម៉ងនេះពេលនេះនៅមិនទាន់ដល់ចំណុចមួយដែលពលរដ្ឋថាដល់កអហើយគឺគេអាចក្រោកឈរអានឹងជារឿងមួយអំលើទៀតក៏ប៉ុន្តែ ខ្ញុំចង់និយាយតែអំពីថាហេតុអ្វីបានជាលោកហ៊ុនសែនមិនព្រមធ្វើតាមអ្វីដែលជាសម្ណើហើយសម្ណើទាំងអស់ហ្នឹងមិនមិនប៉ះពាល់អ្វីទៅដល់របបលោកហ៊ុនសែនទេហើយលោកហ៊ុនសែនតែងតែនិយាយខ្លួនឯងថាជាអ្នកខ្លាំងប្រជាពរដ្ឋជលចិត្តប្រជាពរដ្ឋស្រឡាញ់លោកប្រជាពរដ្ឋចង់បានរបបការដឹកនាំរបស់លោកបើស្អិនជាអញ្ចឹងមែនលោកហេតុអីបានមិនបើកបរិយាកាសឲ្យពួកយើងតែប្រកួតប្រជែងដោយសេរីក្នុងយុតិធធម៌ទៅអាហ្នឹងយើងត្រូវមើលកន្លែងមួយឲ្យច្បាស់បើស្អិនជាលោក រំព្រៀងឲ្យពួកយើងចូលទៅធ្វើកិច្ចការនយោបាយដោយសេរីដោយយុត្តិធម៌នៅក្រោមលំហប្រជាធិបតេយ្យពិតប្រាកដមែនបើមិនជិះលោកឆ្នះឆ្នះទៅលោកដឹកនាំប្រទេសទៀតទៅក៏ប៉ុន្តែបើមិនជិះពួកយើងប្រកួតទៅយើងចាញ់ចំលែងឆ្នោតរបស់លោកពួកយើងជាគណៈប្រជាឆាំងទៀតទៅអីហ្នឹងអាចមានបញ្ហាឯទៅវាតែប៉ុណ្្នឹងទៅអញ្ចឹងបានខ្ញុំនិយាយថារឿងឱកាសនេះប្រហែលជាអាចថាមានដំណោណាមួយលោកខុនសែនអាចនឹងព្រមគេហើយពីព្រោះ ពីមុនមកលោកហ៊ុនសែនសង្ឃឹមបងធំរបស់គេគឺចិនហើយនឹងយួនក្នុងការជួយដោះស្រាយនៅវិបត្តិទាំងຫຼາຍដែលគេតែងតែក្តីកາງកន្លងមកចុះបន្តតែលោកហ៊ុនសែនដឹកអត់ស្គាល់ចិនអញ្ចឹងចិនតែបានជួយនេនាពីកាណាក្នុងកាលសម័យពលពតដែលខ្មែរងាប់រាប់លានកោជើងហ្នឹងចិនបានអីចិនមានតែក្រៅតាពីមកយកផលប្រយោជន៍ពីប្រទេសខ្មែរលោកអវតឲ្យយួនអើលោកអវតឲ្យខ្មែរក៏ហមកាលពីសម័យហ្នឹងហើយរួយហើយមកប្រមូលសម្ដងទាំងអស់ហើយគេត្រូវតែវិញបាត់ទៅ សម័យនំខ្ញុំងាប់កោចឹងតើមានអ្នកណាជួយកើតហើយសំបីទៅពលពតដែលជាកូនចឹងរបស់ចិននៅក្នុងសម័យនោះពេលលយុនដឹកមកដឹកហើយគេហៅដឹកផ្ងាចូលមកដល់ភ្នំកង្កភ្នំបតនៅដល់អាដិញាប្រំដែនថៃហ្នឹងເຄີຍមានចិនណាអាចក្បាលមកជួយមកជួយពលពតកើតអញ្ចឹងរឿងចិនគឺតែប្រប៉ុណ្្នឹងនៅពេលណាដែលគេមានឱកាសប្រមល់នៅផលទាំង lain សម្រាប់ប្រទេសគេឲ្យគេចောက်អញ្ចឹងរឿងរងងាយដូចថា ចិនគេមកធ្វើការអភិវឌ្ឍមកវិញនយោជធ្វើអាគីធំៗធ្វើការស៊ីណូទៅឲ្យវាជាលបែងជំនិនផ្នែកទេអញ្ចឹងពលរដ្ឋខ្មែរនឹងប្រហែលជាបានយល់ឲ្យថាការដែលចូលមកវិញនយោជឬក៏ការមកតែងដីសង់អាគីទាំងឡាយហ្នឹងគឺជាប្រព័ន្ធនៃការលៀងលុយកខរបស់ពួកមកពីចិនដែលគេយកលុយទាំងទាំងកុងតឺន័រទាំងកុងតឺន័រហ្នឹងមកធ្វើរូបភាពជាករណីសង់សង់អាគីអីយ៉ាងទៅយើងឃើញណា ការសាងសង់អាគារនៅក្នុងប្រទេសណាក៏មានការសាងសង់អាគារដែរក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាការសាងសង់អាគារដែរគ្រាន់តែសាងសង់ឲ្យទៅជារូបភាពទេអញ្ចឹងបានមានអាគារដែលមានគុណភាព higher slab បាក់សម្껃គ្នានឹងពលកលកម្មករយើង Slab អស់ប្រមាណអាគារឃើញនោះគឺគ្រាន់តែជារូបភាពអាគារដែលគ្រាន់តែលើកលើងឲ្យបានជាទូអាគារដើម្បីឲ្យចរាចរលុយរបស់គេ ព្រោះជាសកម្មភាពពាណិជ្ជកម្មសម្រាប់បញ្ចលលុយរបស់គេតែក្នុងទិន្នន័យតែប៉ុណ្្នឹងទេហើយនៅពេលដែលលុយក៏ខ្វក់លុយដែលមកតាមកងតែមែនលុយដែលមកតាមវ៉ាលីហ្នឹងបញ្ចលតែក្នុងទិន្នន័យគឺហើយឥឡូវសំណង់អាកាទាំងអស់ហ្នឹងមានធ្វើអីបិឈោចោលនៅហ្នឹងអាកាខ្លះហ្នឹង410 20ជាន់ហ្នឹងនៅ4 500បតុងហ្នឹងបិឈោចោលហ្នឹងគំថាលហើយគ្រាន់តែបတ်ការោឬក៏ស្កែល្មមនៅតែជាអត់ក្រហមនឹងនៅឡើយហ្នឹង ហើយកម្មកល់ខ្លះដែលបានឱកាសបានទៅធ្វើការនៅកន្លែងហ្នឹងអ្នកខ្លះហ្នឹងមិនទាន់បានប្រាក់តម្រូវហើយប្រាក់ថ្លៃឈ្នួលហ្នឹងផងអញ្ចឹងរឿងទាំងអស់ហ្នឹងគេមកធ្វើសកម្មភាពឆ្ពិនផ្នែកដើម្បីតែយកលុយហ្នឹងមកលៀងឬហើយតែបញ្ចុះលុយទៅក្នុងប្រព័ន្ធធនាគារហាយគេក៏បោះបង់ការងារ văn យកហ្នឹងទៅអាហ្នឹងជារឿងឆ្ពិនផ្នែកហើយអាហ្នឹងវាសុំកលំគ្នារវាងរដ្ឋាភិបាលជាមួយនឹងពួកអ្នកឈ្មួញទិញច្រត់អស់ហ្នឹងនឹងរឿងរបស់រឿងគឺវានៅកន្លែងហ្នឹងអញ្ចឹងបើសិនជាយើងនិយាយអំពី លោកខុនសានវិញអញ្ចឹងក្នុងក្នុងប្រធានបတ်នេះយើងនិយាយគ្នាច្រើនពេកដោយសារលោកខុនសានក៏តែងតែនិយាយថាគាត់អភិវឌ្ឍឬក៏ជាវិសាសនៅបងប្អូនដែលចេញមក live នៅក្នុងសង្គម Facebook តែតែតបតតហើយខ្ញុំក៏ចង់ឃើញការតបតដែរចង់ឃើញការតបតដើម្បីខ្ញុំបានឱកាសដើម្បីបញ្ញល់ថាតើបងប្អូនមើលរូបភាពណាឬក៏បងប្អូនមើលរូបភាពណាដែលគេមកបកបញ្ឆោតយើងគេថាធ្វើការអភិវឌ្ឍឲ្យជាដើមហ្នឹងណាអញ្ចឹងយើងមើលតែក្នុង អបតាយនៃការអភិវឌ្ឍរបស់ចិនរយៈកន្លងមកនេះយើងចូលតើម្ដំខាងក្រៅមន្ត្រីរដ្ឋសភាថ្មីណាយើងតើមើអាគីហើយនឹងបរិយម្ដំនឹងយើងឃើញទេការសាងសង់កន្លែងហ្នឹងតើបានប្រើប្រាស់អ្វីខ្លះមួយចំនួនហ្នឹងបានប្រើប្រាស់ក៏ប៉ុន្តែការប្រើប្រាស់ហ្នឹងនៅក្នុងតែអន្តរការឬក៏ក្នុងរយៈពេលខ្លីទេអញ្ចឹងការចំណាយរាប់រយឬក៏រាប់លានដុល្លារក្នុងអាគីនីមួយៗវាគ្រាន់តែជាចម្រៀកតូចមួយទេ ໃນល័យរបស់គេຈํานวนມະຫາສານນັ້ນເດັ່ນໄປយើងຫມກລຽງໃນປະເທດກໍາປູເຈຍຕະປະປັນນັ້ນເດໃຫ້ລອຍລຽງລະບົບນັ້ນຄືນປະເທດນາជាພິເສດຄືປະເທດលោកខាងລិចນັ້ນគេມັນອະນຸຍາດດັ່ງການພິພອບប្រົບຫຼຸຍໃຫ້ໃນການລຽງລອຍລະບົບນັ້ນគេຫາថាຫຼຸຍກະຂ Ỏ ອັນນັ້ນហើយຈະຫາថាຫຼຸຍມັນສະອາດລອຍແດມັນបានឆ្លອງກាត់ໃນການທວດພິນິດໃຫ້ໃນມັນດັ່ງທີ່ປະພົບຫຼຸຍມາພິນາໃຫ້ຫຼຸຍຕ່າງອ້ອມນັ້ນໃຫ້ພິຈາລະນຄືຈະຫຼຸຍໄດ້ຕើບໍາລຸງສະກາມະພິພິການຍະກໍາ សកលវិកោណជាតិនឹងណាអញ្ចឹងបានពិភពលោកគេបារម្ភអំពីលុយនឹងហើយលុយរបៀបនឹងហើយដែលធ្វើឲ្យក្រសថ្នាក់ដល់សេដ្ឋកិច្ចពិភពលោកពីព្រោះបើតាមការគណនាចំនួនលុយដែលកំពុងតែចរាចរលាយឡំជាមួយនឹងលុយស្អាតស្អំរបស់ប្រទេសសេរីនឹងគេឃើញថាប្រហែលជា20%នៃលុយកខហ្នឹងណាគឺចេញមកពីប្រភពប្រទេសចិនហើយនឹងតាមរយៈការឆ្លងកាត់ប្រឡាយកាស៊ីណូនិងប្រព័ន្ធលាងលុយឆ្លងឆ្លងដែនហ្នឹង អញ្ចឹងយើងមើលឃើញថាបញ្ហាកម្ពុជាវាស្មុគស្មាញដូច្នេះហើយបានជាយើងទាំងអស់គ្នាអ្នកខ្លះស្ライថាកម្ពុជាអភិវឌ្ឍប៉ុណ្ណឹងដែរហាក់ដូចបានជាយើងនៅតែមិនសប្បាយហាក់ដូចបានយើងនៅតែមិនពេញចិត្តនៅអ្វីដែលជាសមិទ្ធផលដែលរដ្ឋាភិបាលនេះបានធ្វើតាមការពិតណាខ្ញុំមិនដឹងថាបងប្អូនមើលកន្លែងណាថាកម្ពុជានឹងមានការរីកចម្រើនមានការអភិវឌ្ឍ ដោយតែបងប្អូននិយាយទីបងប្អូនខ្លះណាប៉ុន្តែបងប្អូនភាគច្រើនគាត់មើលដល់ថាកម្ពុជាមិនទាន់មានមិនមែនមិនទាន់មានទេមិនមែនមិនទាន់មានការអភិវឌ្ឍទេមានតែបាត់បង់អ្វីដែលយើងមានកន្លងមកគឺយើងបាត់បង់ពីព្រោះយើងមើលទៅលើប្រវត្តិកម្ពុជាយើងពីដូនតាយើងមកកន្លងមកយើងអាចបានជួបនៅបញ្ហាដោយជាយើងនិយាយរឿងទី1រឿងទី1គឺរឿងការបំផ្លិចបំលែង thonthien ធម្មជាតិ នៅក្នុងកម្ពុជាយើងតាំងពីដនតាមកគឺយើងមានអាដិញរ៉ែមីរ៉ែតបងរ៉ែរ៉ែដែករ៉ែអីគ្រប់យ៉ាងហ្នឹងគឺនៅក្នុងដីនៅក្នុងអាដិញតំបន់ជាពិសេសយើងឃើញនៅបៃលិនជាតំបន់តបងពេជ្រដែលគេលបិលបាយទូទាំងអាស៊ីគេនិយាយអំពីតបងបៃលិនហ្នឹងគឺជាតំបន់តបងពេជ្រដែលមានគុណភាពហើយនឹងមានតម្លៃខ្ពស់បំផុតក៏ប៉ុន្តែពីបំផុត បៃលិនមានស្អីទៀតឥឡូវនៅសត្វក្រាប់ថ្មហ្នឹងហើយបើយើងនិយាយអំពីព្រៃឈើបើយើងនិយាយអំពីក еха ហៅគម្របព្រៃបៃតងរបស់យើងណានៅក្នុងតំបន់អាស៊ីយើងណានៅតំបន់សំឡូតក៏ដោយនៅតំបន់ព្រៃឡង់ក៏ដោយគេចង់និយាយថា70%នៅតំបន់ដែលគ្រប់គ្រងដោយដែលគ្របដណ្ដប់ដោយព្រៃឈើណា តំបន់ជើងគឺមានកំហាប់ព្រៃខ្លាំងជាងគេល្អជាងគេប្រៀបធៀបជាមួយនឹងព្រៃទាំងឡាយនៅក្នុងតំបន់អាស៊ីនេះជាពិសេសប្រៀបធៀបជាមួយនឹងកំហាប់ព្រៃនៅក្នុងប្រទេសថៃកំហាប់ព្រៃនៅក្នុងប្រទេសឡាវកំហាប់ព្រៃនៅក្នុងប្រទេសយួនដែលយើងដឹងច្បាស់ថាប្រទេសឡាវប្រទេសយួនអីហ្នឹងมันមានកំហាប់ព្រៃក្របដណ្ដប់ដោយកម្ពុជាយើងទេហើយបើយើងនិយាយមកខាងម៉ាឡេស៊ីមកអីវិញគឺតំបន់ហ្នឹងអាចមានព្រៃទេអាចមានព្រៃស្រោងរបៀបយើងទេយើងហៅថាព្រៃទឹកផ្្លៀងណា ក៏ប៉ុន្តែព្រៃស្រោងព្រៃដែលមានគុណភាពយើងហៅថាកំハព្រៃសម្រាប់អូសទេយនៅប្រព័ន្ធយើងហៅថាអេកូឡូស៊ីសម្រាប់ជីវសាប្រព័ន្ធជីវសាសម្រាប់ត្រួតត្រងនៃបរិស្ថាននៅក្នុងតំបន់ព្រៃនៅសំឡូតព្រៃនៅព្រៃឡង់និយាយទៅកម្រិតព្រៃស្ដប់យើងល្អជាងគេដែលតកតងពីសំឡូតទៅអរ៉ៃទៅខាងមច្ួរដងក្នុងជួរភ្នំកវាយហ្នឹងណាតំបន់ព្រៃទាំងអស់ហ្នឹងយើងនៅល្អជាងគេ ក៏ប៉ុន្តែក្រៅពីរដ្ឋាភិបាលនឹងកំតិតគណៈបកដែលមានសក្តានុពលក្នុងការប្រកួតប្រឆាំងដើម្បីគ្រប់គ្រងកំឲ្យលោកហ៊ុនសែនមានអំណាចឬក៏ប្រើអំណាចតែតាមតំណែងចាត់តាមអង្គជិតហ្នឹងណាឲ្យច្បាស់ទៅគឺលោកហ៊ុនសែនយកជោគជ័យបានក្នុងការបំផ្លិចបំលាយគូបបិបៈនៅក្រៅឆ្នាំ1998ណាអញ្ចឹងអធិពលនៃ គឺហៅថាភៀបអណាតុបត័យនៃរបបហ្នឹងគឺចាប់ផ្ដើមមានអធិបតេយ្យពីត្រឹមហ្នឹងមកពីព្រោះយើងចាំថាកានហ្នឹងអំណាចសិភាទាំងស្រុងអំណាចប្រតិបត្តិការឲ្យនឹងក្រៃពេលដែលបង្ក្រាបដៃគូរបស់គណៈបពាជីវជនដៃគូប្រគល់នយោបាយរបស់គណៈបពាជីវជនកានហ្នឹងគឺគណៈបព្វុនសិមផៃ បានមានកម្លាំងតបហើយគេបំបាក់ស្មារតីគេសម្លាប់ពួកតបប្រឆាំងទាំងអស់ហ្នឹងកាលហ្នឹងសម្លាប់អស់ច្រើនណាស់ដើម្បីបំបត្តិ bmod ឈប់ឲ្យតបានឹងពេលនោះហើយដែលរបបរបស់លោកខុនសែហ្នឹងខ្លាយទៅជារបបផ្តាច់ការជិះសេះលេងដៃគឺធ្វើឲ្យបាត់តាមតំណែងចិត្តអញ្ចឹងការកាប់បំផ្លាញប្រៃឈើចែកជាប្រព័ន្ធអ្នកណាអាចកាប់កំទេចរឿងប្រៃឈើហ្នឹងមួយឡាយទៅតាមរយៈត្រីភៀតតាមអីឬក៏ក្រុមហ៊ុនដីទៀតដែលតកតងជាមួយនឹងក្រុមហ៊ុនយួនដែលដឹកចាញ់តយួនលុបតចិនឲ្យជាដើម ហើយអ្នកណាដែលអាចគ្រប់គ្រងធនធានគេហៅវបត្តិធរដូចជាអ្នកណាដែលអាចគ្រប់គ្រងតំបន់ទេសាចរដោយសៀមរៀបកណ្តាយកំពង់សោមកណ្តាយឬក៏កន្លែងណាផ្សេងៗហ្នឹងគេគេបកលគេចាប់ដានធ្វើសម្បត្តិហ្នឹងហើយដែលខ្ញុំតែងនិយាយថាយុទ្ធសាស្ត្របំផ្លាញគ្រឹះមូលដ្ឋាននិសេតកិច្ចគឺតាមរយៈធ្វើ privatization គឺគេធ្វើឯកជនភាពឲ្យពួកហ្នឹងគ្រប់គ្រងតែអស់គ្រប់គ្រងដាច់ដាច់ដូចឡៃអញ្ចឹងឲ្យឲ្យគ្រប់យ៉ាងលែងទៅជារបស់រដ្ឋលែងទៅជាសហគេហៅឲ្យ អកេហាយសហវីមកគេថាគេរៀបរើសជាមួយរដ្ឋគេហៅភៀកភៀកទុនរួមគ្នាជាមួយរដ្ឋណានឹងគេអត់ធ្វើអាហ្នឹងគេសហវិសាគិច្ចអាហ្នឹងគេហៅអញ្ចឹងអាភាសាបច្ចេកទេសអាហ្នឹងបន្ត ang ខ្ញុំនិយាយស្ម្រាយទៅពួកបងប្អូនថាបបាក់យល់អាហ្នឹងណាអញ្ចឹងភៀកទុនឬក៏ការរកស៊ីទាំង lain ណានៅពេលដែលរដ្ឋយើងចាប់ដាក់រកស៊ីជាមួយនឹងអ្នកវិនិយោគទុនណាគេតែងតែ51%គឺជារបស់រដ្ឋ 49%គឺជារបស់ឯកជនក៏ប៉ុន្តែនៅក្របខ័ណ្ឌវិញយោបរបស់រដ្ឋហើយនឹងឯកជនរដ្ឋមានតើច្បាប់ហើយនឹងធនធានពេលអត់មានប្រើលុយវិញយោបទេក៏ប៉ុន្តែ49នៃវិញយោបរបស់ក្រមហ៊ុនឯកជនហ្នឹងគឺត្រូវតែចំណាយគ្រប់យ៉ាងដើម្បីរកប្រាក់ចំណេញពេលដែលបានចំណេញមក51%បានមករដ្ឋ49%គឺបានទៅឯកជនក៏ប៉ុន្តែរបបហ៊ុនសានេះអត់ទេធ្វើ privatization men ធ្វើប្រព័ន្ធ គេហៅថាអឯកជនភាពមែនក៏ប៉ុន្តែឯកជនភាពនឹងគឺតកតងទៅតែជាមួយនឹងក្រុមគ្រួសាររបស់គាត់ទេមិនមែនរវាងរដ្ឋជាមួយនឹងឯកជនទេមានន័យថាគេមានឯកជនបូកជាមួយក្រុមគ្រួសាររបស់គាត់យកក្រុមគ្រួសាររបស់គាត់ណាឲ្យមកធ្វើជាផ្នែកឬក៏ជាបង្ឯករដ្ឋអញ្ចឹងដោយជាប្រព័ន្ធធនិកាធនិកាត្រូវ51%នៃប្រាក់ចំណេញត្រូវបានទៅរដ្ឋ ប៉ុន្តែនៅពេលដែលយើងឃើញជាក់ស្ដែងបច្ចុប្បន្ននេះ50%ដែលភាគចំណែងដែលត្រូវបង់ទៅរដ្ឋមិនមែនបង់ចូលទៅរដ្ឋទេគឺបង់ទៅភាគហ៊ុនខ្ចលរបស់ក្រុមហ៊ុនតកល់ហ៊ុនអាហ្នឹងជាដើមនេះជាឧទាហរណ៍អញ្ចឹងហើយបានជាប្រព័ន្ធទាំងអស់ហ្នឹងធ្វើឲ្យរដ្ឋនឹងវិងីធ្វើឲ្យរដ្ឋនឹងវិរងគ្រោះធ្វើឲ្យរដ្ឋនឹងវិកាន់ក្រីក្រអញ្ចឹងការអភិវឌ្ឍប្រទេសកម្ពុជាឡងមកហ្នឹងដែលយើងធ្វើបានខ្លះมันបានខ្លះហ្នឹងមកពីហេតុអី មកពីលុយដែលយកមកអភិវឌ្ឍន៍ហ្នឹងឬក៏លុយដែលរកបានហ្នឹងវាចូលទៅកប៉ាល់របស់ក្រុមហ៊ុនហ៊ុនសែនលុយដែលសម្រាប់យកមកធ្វើអភិវឌ្ឍន៍មន្តិចមន្តួយហ្នឹងទៅខ្ចីបុលគេហើយយើងដឹងយើងដឹងនេះបំលសាធារណៈរបស់ប្រទេសកម្ពុជាយើងប្រមាណឲ្យលុយជាង7000លានដុល្លារហើយក្រាន់តែជិពាក់គេអញ្ចឹងកូនងាយដែលកាត់មកងាយក៏មានជាប់បំលគេ7500ដុល្លាររួចទៅហើយហ្នឹងរាល់ថ្ងៃហ្នឹងយើងម្នាក់ម្នាក់អីណា អញ្ចឹងរឿងទាំងអស់ហ្នឹងហើយដែលលោកហ៊ុនសែនហ្នឹងមិនមែនលោកហ៊ុនសែនមិនដឹងថាអានឹងវាជាគ្រោះថ្នាក់ទេព្រោះប៉ុន្តែលោកហ៊ុនសែនធ្វើឲ្យໄວគ្រប់យ៉ាងដើម្បីបំពេញបំណងនៃយុទ្ធសាស្ត្រវិធានសណ្ឋេតិកិច្ចដែលយួនគេបានរៀបចំឲ្យយុទ្ធឲ្យហ៊ុនសែនហ្នឹងបំផ្លាញកម្ពុជាតាមរបៀបហ្នឹងអញ្ចឹងរឿងទាំងអស់នេះវាតែកតែនឹងគ្នាបានខ្ញុំចង់យកឱកាសនេះមកនិយាយដើម្បីជម្រាបបងប្អូនដល់ជាម្ចាស់ប្រទេសថា កុំឲ្យសង្ឃឹមកុំឲ្យដេកចាំហ៊ុនសែនសម្រាប់វាសនារបស់យើងឲ្យយើងទាំងអស់គ្នាមើលឃើញអំពីថាតើហ៊ុនសែនបានបំផ្លាញអីវិញយើងមើលជាក់ស្ដែងនៅក្នុងកម្ពុជាយើងបើដល់ម៉ោងនេះណាបើប្រៀបធៀបរឹតតែយើងរៀបរាប់អំពីសាវតាដូចខ្ញុំនិយាយអំពីវាក់មុនចឹងកម្ពុជាយើងអាចធ្វើបានអ្វីច្រើនណាស់ក៏ប៉ុន្តែគេមិនអនុញ្ញាតឲ្យយើងធ្វើ ដែលគេមិនអនុញ្ញាតគេចង់និយាយថារដ្ឋនេះគេមិនស្រួលអ្វីដែលយើងអាចធ្វើបានទេឧទាហរណ៍ថាមុខរបរចោះមុខរបរទាំង lain ដែលយើងមើលឃើញដូចថ្មីថ្មីនេះយើងឃើញថាមានរថឡានតាក់ស៊ីមានរថម៉ូតូកង់3ដែលដូចជានៅខាងកំពង់សោមនៅខាងអីណាគេចាប់ដើមប្រើប្រព័ន្ធហ្នឹងគេធ្វើ privatize ដូចគ្នា privatization ហ្នឹងគេអាចអាចអាចជឿទៅពីហ្នឹងគេធ្វើដូចគ្នា ក៏ប៉ុន្តែគេមិនមែនធ្វើដូចរបៀបលោកហ៊ុនសែនធ្វើទេមុខរបរទាំង lain ណាដែលមានយ៉ាងថាថាได้បំរើផលប្រយោជន៍មូលដ្ឋានហើយដែលមូលដ្ឋាននឹងអាចធ្វើបានមុខរបរទាំង lain នោះគឺមិនអនុញ្ញាតឲ្យបរទេសគ្រប់គ្រងដឹកខាត់អានឹងគឺជាក្បួនច្បាប់អន្តរជាតិលើកលែងតែអ្នកឯងមានបច្ចេកវិទ្យាឬក៏មានការវិនិយោគធំធំដែរមួយដែលវាហួសពីសមត្ថភាពរបស់ គឺហាងកំឡុងផលិតកម្មមូលដ្ឋានហ្នឹងណាអាហ្នឹងអ្នកឯងទទួលយកចោះក៏ប៉ុន្តែមានកាតព្វកិច្ចនឹងភាគរយទៅតាមអវ័យដែលជាកលការអភិវឌ្ឍគេហៅថាវិញនយោជខ្លាំងប្រទេសក៏ប៉ុន្តែរដ្ឋាភិបាលហ៊ុនសែននេះចិនមកធ្វើកាស៊ីណូឲ្យចិនជាអ្នករត់តាក់ស៊ីឲ្យចិនជាអ្នករត់កង់បីឲ្យចិនជាអ្នករត់ឡានបតាឲ្យចិនជាអ្នកគ្រប់ក្រងអាម៉ូតូកង់បីនៅក្នុងបរិវេណកាស៊ីណូហ្នឹងទាំងអស់ អញ្ចឹងអ្នកដែលធ្លាប់រត់ម៉ូតូដប់ដែលអ្នកគ្នារ៉ោទទួលទានជាពិសេសយើងមើលមកខាងអឺប៉យ8ដែលជាតំបន់កាស៊ីណូមួយដែរពីដើមមកអ្នករត់ម៉ូតូដប់នៅទីនោះអ្នករត់កង់បីនៅទីនោះគ្នាអាចរកអាចគេຫາប្រកបអាជីវកម្មដើម្បីចិញ្ចឹមក្រុមគ្រួសារបងផ្លៃធ្នូលផ្ទះបងផ្លៃអាការៈរស់នៅឬក៏រកស៊ីរកចាក់បានជាមួយនឹងការរស់នៅរបៀបនោះក៏ប៉ុន្តែទីមិនផុតមកមិនទេដែលចិនចាប់ផ្ដើមចោលមកវិញនិយមនៅទីនោះ គឺទាំងម៉ូតូទាំងឡានទាំងតង់3ទាំងអីទាំងអស់គឺឆិនគ្រប់គ្រងទាំងអស់អញ្ចឹងម៉ូតូសំបីតែម៉ូតូដែលជលឆ្លៀតបានរថយន្តទៅជលរថយន្តបានរកស៊ីនៅកន្លែងហ្នឹងតល់តាទិញឲ្យកាក់គេហ្នឹងដែលបង់ប្រមាណ10,000បាតតាមខ្ញុំដឹងដូចជាកន្លែងខ្លះដូចជាលើថាឈៀងមួយសែនបាតហ្នឹងស្មើនឹងជិត3,000ដុល្លារអញ្ចឹងណាអញ្ចឹងយើងយើងឃើញថាអានោះគឺជាយុទ្ធសាស្ត្រដើម្បីបំផ្លាញសំឡាប់កុំឲ្យពលរដ្ឋខ្មែរនឹងមានឱកាស កេហៅថាអាចរោគប្រាក់ចំណូលដើម្បីតុបតុនជីវភាពឬក៏កសាងជីវភាពរបស់ប្រជាសាអានឹងរឿងមួយលើរឿងមួយទៀតតទៅទៅនឹងការអភិវឌ្ឍរបស់លោកហ៊ុនសែនគេថាលោកហ៊ុនសែនអភិវឌ្ឍហើយខ្ញុំមើលមិនឃើញកន្លែងណាអភិវឌ្ឍសោះពីព្រោះមានមនុស្សច្រើនណាស់ដែលនិយាយថាហ៊ុនសែនរកគេថាស្អីកសាងប្រទេសតាំងពីបាត់ដៃតទៅអីជាដើមអានឹងគឺជាភាសារបស់ ប្រជាជនគេបង្រៀនសមាជិករបស់គេឲ្យស្រែកតាមឲ្យថាតាមអញ្ចឹងបានយើងសួរទៅវិញថាហ៊ុនសែនអភិវឌ្ឍប្រទេសពីបាត់ដីតេពីកាលណាមកហ៊ុនសែនអាចដែរបានអភិវឌ្ឍប្រទេសម្ដងណាហើយក៏មិនមែនពីបាត់ដីតេទេគឺហ៊ុនសែនចាប់ផ្ដើមបំផ្លាញជាតិតាំងពីខ្លួនហ៊ុនសែនអត់មានអវ័យសោះរហូតដល់ហ៊ុនសែនទៅខ្លៅទៅជាសេដ្ឋីមហាសាលនៃគ្របសម្បត្តិយើងទាំងមើលមក សួរទាំងអស់គ្នាមហុនសានដែលចេញមកពីព្រៃដែលមានតែអាការមកដើមហើយនឹងទូសៀមមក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 ផ្ចះឱ្យនៅលើដើមត្រងណាតើហ៊ុនសានបានលុយមកពីណាមហាសាលដែលគ្រាន់តែនាឡិកាមួយតម្លៃ3-4លានដុល្លារណាយើងសួរកន្លែងហ្នឹងថាហ៊ុនសានបានលុយមកពីណាបើប្រកខែតែប្រមាណពាន់ដុល្លារហ្នឹងចាក់តសាំងឱ្យតែថ្លៃអង្គរយាមឆ្វេងស្នាំមិនគ្រប់ផងហ្នឹងអញ្ចឹងយើងទាំងអស់គ្នាក៏មិនឲ្យមើលថាហ៊ុនសានហ្នឹងកសាងជាតិកសាងប្រទេស តេបតយទៅវិញហ៊ុនសែននឹងទេជាអ្នកបំផ្លាញប្រទេសអ្នកបំផ្លាញជាតិកាសដងនងរបស់ហ៊ុនសែនតាំងពីយើងនៅមានទាំងអស់ដំបងឡៃធនធានធម្មជាតិរាយក្នុងដីសម្បត្តិវប្បធម៌នៅទាំងអស់ក្រៅពីរបបប៉ុលពតដែលបរាជ័យដែលហ៊ុនសែនស្រាក់ដៃគ្នាជាមួយយួនមក plann យកកម្ពុជានៅពេលនោះហ្នឹងណាគឺអ្វីៗនៅក្នុងកម្ពុជាមានទាំងអស់នៅទីនោះទាំងអស់អត់មានប៉ុលពតអាចបានយកតាណាទេប៉ុលពតអាចបានអោចទៅ សពថៃហើយក៏មិនបានយកតកសម្បត្តិនឹងទៅទៅលើកឲ្យចិនដោយអ្វីដែលហ៊ុនសែនបានលើកឲ្យយួនដែរអញ្ចឹងអ្វីអ្វីនៅក្នុងប្រទេសកម្ពុជាច្រើនណាស់អញ្ចឹងបើយើងនិយាយពីខាងដើមថាដូចជាកម្មハព្រៃឬក៏ឯដេញធនធានធម្មជាតិទាំងព្រៃឡងទាំងព្រៃសំឡូតទាំងព្រៃអរ៉ៃអីជាដើមណាទាំងអស់ហ្នឹងគឺសម្បត្តិធម្មជាតិយើងនៅក្នុងក្រុងវងដូចជាតំបន់ប៉ិចប៉ៃឡិនអីជាដើមក៏ប៉ុន្តែឥឡូវនេះរាយទាំងអស់ហ្នឹងត្រូវចិនកោះកាកាយកអស់ហើយ ជាពិសាននៅភ្នំព្រះនៅខាងព្រះវិហារនៅខាងឧដមមានជ័យគឺចិនកកាយយកទាំងអស់ហើយវិធីដែលគេកកាយគេប្រាំមជ្ឈបៃតឹកជាដូចទៀតដោយតំបាននៅសំឡូតបើគេចង់បានកាត់ប្រិយឈើនៅតំបានសំឡូតគេទៅធ្វើផានការဝင်នយោជរយៈពេលវែងមួយគេបោកក허ពជាប្រដ្ឋនៅមូលដ្ឋានថាគេនឹងទៅកសាងបេរីអកេសនីអញ្ចឹងភូមិឋានទាំងប្រមាណនៅក្នុងតំបាន ដែលអាចនឹងក្រោបនឹងដប់ដោយទឹកលិចដោយទឹកចំនួនឬក៏ទឹកលិចដោយសារគេបង្ខាំងទឹកសម្រាប់ធ្វើអកេសនីអីទៀតដើមហ្នឹងគេចំលិះប្រជាជនទាំងអស់ហ្នឹងចេញគេយកដីប្រជាពលរដ្ឋទាំងអស់ហ្នឹងចេញមនុស្សទាំងអស់ហ្នឹងចេញពីដីដោយគ្មានសំដងគ្មានការទូទាត់អីហ្នឹងផែនការរបស់គេហើយផែនការរបៀបហ្នឹងនៅពេលដែលគេចាប់ដើមរៀបផែនការអស់ហ្នឹងគេត្រូវគិតអំពីថាតើអ្វីដែលអាចនឹងលិចលងទឹកហើយគេអាចប្រមូលយកមកប្រាស់ប្រាស់បាន អ្នកទាំងគេចាប់តាមចាស់ស្រាវជ្រាវវិធីរបស់គេគឺចាស់ស្រាវជ្រាវគេមើលនៅខាងរាយក្នុងដីមានស្អីខ្លះឈើដែលត្រូវនឹងលិចលង់វានឹងក្របដណ្ដប់នៅផ្ទៃដីបបណ្ណាអញ្ចឹងនៅពេលដែលគេសិក្សាហ្នឹងឈើទាំងអស់ហ្នឹងក៏ត្រូវគេកាប់ដកចេញរាយទាំងអស់ហ្នឹងក៏ត្រូវគេកុះយកតែទីបំផុតក្រោយពីគេសិក្សាអីអស់ហើយ Very អកេស្នីហ្នឹងក៏អត់ដែរក៏អត់បានធ្វើមានន័យថាម៉េចគេគ្រាន់តែបាល់កខោយើងនៅកំរងតែបាល់កខោហ្នឹង គេយកអាផានការរយៈពេលហ្នឹងមកគេទៅសិក្សាគេស្វែងជ្រាវទៅជីកកុះកកាយអស់ thon thian ធម្មជាតិដល់លេងអញ្ចឹងគឺវិធីតិចរិតរបស់លោកហ៊ុនសែនអញ្ចឹងគេប្រើវិធីហ្នឹងរលីយអស់សម្បត្តិធម្មជាតិគឺអស់លេងហើយប្រព័ន្ធអភិវឌ្ឍឬក៏ប្រព័ន្ធដើហៅពង្រឹងសេដ្ឋកិច្ចមូលដ្ឋានដងកាកម្ពុជាខ្លាំងជាងគេបំផុតគឺកសិកម្ម ក៏ប៉ុន្តែរដ្ឋាភិបាលនេះដែលមានពេលណាមួយដែលផ្ដោតអំពីបញ្ហាកសិកម្មដើម្បីពង្រឹងកសិកម្មដែរអត់មានទេយើងឃើញទេអត់មានទេដែលយើងថាអត់មានកន្លែងនេះយើងព្រៀបធៀបប្រទេសជិតខាងរបស់យើងកាលណាគេនិយាយអំពីការពង្រឹងវិស័យកសិកម្មគេពង្រឹងតាំងពីប្រព័ន្ធធារាសាស្ត្រហើយកម្ពុជាលើនយោបាយធារាសាស្ត្រហ្នឹងណាតាំងពីឆ្នាំ1995ខ្ញុំលើនយោបាយ ហើយដែលខ្ញុំលើនិយាយហ្នឹងខ្ញុំមិនមែនលើកេរថាទេគឺខ្ញុំបានចូលរួមក្នុងការអភិវឌ្ឍនិងរៀបចំកម្រងវេនយោបរបស់ UNDP Carere កពន្ធ័កម្រងទាំងនោះវាចេញអត់រួចវាប៉ះពាល់វាមិនផ្ដោលឱកាសឬក៏គេឲ្យធ្វើដែរក៏ប៉ុន្តែដោយបាត់តម្បងបើយើងមើលប្រព័ន្ធខេរេសារយៈពេល70ឆ្នាំហើយឃើញបានមួយខ្សែហ្នឹង បានមកខ្សែមកពីម្ដំចន្លោះអឺមើលស្អីចន្លោះខ្ញុំទេពតេហ្នឹងអញ្ចឹងយើងគិតមើលថាតារយៈពេល10ឆ្នាំនេះហ្នឹងយើងចាយពេលពលាអស់ប៉ុណ្ណាហើយទុនវិនិយោគហ្នឹងមិនមែនអត់ទេក៏ប៉ុន្តែគេហៅគេហៅស្អីអកលនយោបាយជាតិសិកឆន្ទៈនៃការអភិវឌ្ឍជាតិពិតប្រកាសនៃកលនយោបាយរបស់ជាតិហ្នឹងមានមែនឬក៏មិនមែនទៅប៉ុណ្ណឹងឯង អញ្ចឹងយើងមើលឃើញច្បាស់ថាប្រដ្ឋាពិบาลមួយនេះមានចេតនាចង់ពង្រឹងវិស័យកសិកម្មឬក៏ជួយពង្រឹងផ្នែកទៅហៅការអភិវឌ្ឍមូលដ្ឋានរបស់សហគមន៍អីអត់អីគឺគេចង់ឲ្យសហគមន៍ខ្មែរយើងគេចង់ឲ្យប្រជាប្រកខ្មែរយើងជួបនៅស្ថានភាពក្រីក្រក្រនិងជួបវិបត្តិដោយបច្ចុប្បន្ននេះកាលណាយើងកាន់តែក្រគេកាន់តែមានឱកាសក្នុងការកេងប្រវញ្ចទស្សនៈ ក្នុងការកេងប្រវញ្ចនយោបាយពីប្រជាពលរដ្ឋយើងហើយកាលណាយើងនិយាយរបៀបនេះដឹករបបបដិការហ្នឹងគេថាម៉េចទេថាពួកយើងនិយាយហ្នឹងជាវិធានសាសនាដើម្បីកេងចំណេញនយោបាយភាពច្បាស់គឺគេនិយាយអញ្ចឹងចុះបើសិនជាអស់លោកគណៈប្រជាជនយល់ថាពួកយើងធ្វើនេះពួកយើងនិយាយនេះគឺជាការកេងចំណេញនយោបាយចុះលោកឯងមិនធ្វើការអភិវឌ្ឍន៍តាមអវ័យដែលយើងធ្វើហ្នឹងតើ ចំណេញនយោបាយលោកបាច់បាត់ទៅហើយអញ្ចឹងមិនបាច់មកចោតពួកយើងទេហ្នឹងហើយផ្ទុយទៅវិញយើងកាន់តែមានផលប្រយោជន៍សម្រាប់ជាតិទៅទៀតពេលណាដែលពួកយើងរិះគន់ថាហេតុអីបានជាយើងមិនဝင်នយោបាយលើប្រព័ន្ធកសិកម្មបណ្ដោះបណ្ដាលចំលាញបណ្ដោះបណ្ដាលទេពកសលឬកោវិជ្ជាគេហៅចំណាស់ដឹងមូលដ្ឋាននៅក្នុងការដូចជាបង្កាត់ពុជដំណាំកែច្នៃដំណាំ ឬក៏រកទីផ្សារឲ្យដំណាំអញ្ចឹងបានខ្ញុំចង់និយាយដល់ការរកទីផ្សារឲ្យដំណាំឬក៏កសិផលជាដើមខ្ញុំរស់នៅឬក៏មានបတ်ពិសោធន៍គ្រប់គ្រាន់ដែលបានចូលរួមកិច្ចការអភិវឌ្ឍសង្គមហើយខ្ញុំនិយាយនេះមិនមែនគ្រាន់តែនិយាយទៅតាមអវ័យដែលជាទ្រស្ដីទេខ្ញុំធ្លាប់ធ្វើការកំរងធំធំដែលមានចំនួនលុយវល់លានដូចនេះក្នុងការជួយសង្គម ខ្ញុំធ្លាប់មានប័ណ្ណពិសោធន៍ជួយដល់ក្រមជន់ពិការកម្រិតធ្ងន់លោកខុនសានស្គាល់ហើយក្រមពិការកម្រិតធ្ងន់នោះពីព្រោះកម្រិតលោកខុនសានពិការដោយលោកខុនសានគេមិនហៅថាពិការកម្រិតធ្ងន់ទេពិការកម្រិតធ្ងន់ហ្នឹងគ្មានយើងហៅប័ណ្ណបងហើយយើងហៅថាអវៈយវៈប័ណ្ណដៃទាំងពីរជួនកាលប័ណ្ណដៃពីរហើយប័ណ្ណជើងមួយទៀតអ្នកដែលរងគ្រោះដោយសម័យសង្គ្រាមនោះអ្នកខ្លះពិការដៃទាំងពីរហើយខ្វាក់ភ្នែកទៀត អញ្ចឹងនៅក្នុងភូមិមួយដែលខ្ញុំបានជួយធ្វើការអភិវឌ្ឍនៅទីនោះហ្នឹងណាដែលខ្ញុំតាំងចិត្តថាដាច់ខាតមិនអោយជនដែលយាយហៅរងគ្រោះដោយសង្គ្រាមឬក៏ជនដែលពិការកម្រិតធ្ងន់របស់មូលដ្ឋានហ្នឹងណាកម្រងរបស់ខ្ញុំមួយខ្ញុំបានធ្វើឲ្យដាច់ខាតមិនអោយអ្នកទាំងអស់គ្នាទៅរងស៊ីសំទៀនគេទេគឺយើងនឹងរកលទ្ធភាពដើម្បីជួយពូកាត់ឲ្យគេអាចធ្វើ self support ធ្វើឲ្យគាត់នឹងអាចជួយខ្លួនឯងបាន ហើយបើអត់ជឿខ្ញុំទៅសួរតែថ្ងៃនេះខ្ញុំនៅតែជាឪពុករបស់ក្មេងៗនឹងនៅឡើយទេដោយសារខ្ញុំបានជួយជីវិតរបស់ពួកគាត់មានផ្ទះមានសំអាងមានដីធ្លីមានមុខរបរមានអាជីវកម្មរស់នៅបានត្រឹមត្រូវដោយពួកគាត់មិនចាំប័ណ្ណចំណាក់ស្រុកផងអញ្ចឹងរឿងទាំងនេះមិនមែនធ្វើមិនការទេគ្រាន់តែថារដ្ឋាភិបាលមានចន្ទៈនៅក្នុងការជួយសង្គមជាតិយើងដែរឬអត់អញ្ចឹងតកតងតែនឹងរឿងកសិកម្ម มันបានទាំងជួយពង្រឹងនៅសមត្ថភាពក្នុងការផលិតมันបានទាំងជួយបណ្ដោះចំណាស់ចំណាញក្នុងការគេហៅថាបង្កើនតណ្ហផលអីជាដើមហ្នឹងកាយច្នៃឬក៏បង្កាត់តណ្ហផលអីជាដើមហ្នឹងមួយបបាណឹងវាជារឿងមួយអន្លើទៅចោះក៏ប៉ុន្តែអ្វីដែលយើងមានហើយហ្នឹងរដ្ឋាភិបាលហ្នឹងបណ្ដាលទាំងបានយកចិត្តទៅដាក់ទៅខ្ញុំយកឧទាហរណ៍មួយជាស្ដីដែលចង់ប្រាប់ទៅរដ្ឋាភិបាលក្រៅតាពីអ្វីដែលព្រលឹមឡើង ជិញឡានទៅប្រមល់អង្គរៈចោះទៅតាមសហគមន៍ខោសនាដើម្បីឲ្យគេគ្រប់ត្រូវគណតៈហើយនឹងជួយអក្គន7មករាអក្គនសន្តិភាពហើយនឹងអក្គនសម្ដេចឯកោនឹងការងាររបស់ពួកគេរង់ថ្ងៃតែប៉ុណ្្នឹងហ្នឹងលើសពីអាការងារទាំង3ដែលទៅចោះខោសនារឿងអក្គនសន្តិភាពអក្គន7មករាលើកតម្កើងតម្លៃសម្ដេចឯកោជាដើមរបស់ពួកគេហ្នឹងគេមានការងារមួយទៀតពិសេសអាហ្នឹងពួកក្រសួងពួក ಮಂತ್ರಿ អាខ្ញុំមិនទៅនិយាយក្រសួងផ្សេងទេ 兼លេតាក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មក្រសួងឧស្សាហកម្មមួយចោះម្ដុំនេះចោះក្រាតអាពេក២កិច្ចការចាស់តើពង្រឹងស្នូលប៉របស់គេនឹងហើយតើក្រសួងហើយនឹងមន្តីដែលប្រើលុយរត់ឡានរត់ថវិការរត់ប្រាក់ខែរត់ហ្នឹងណាធ្វើអីទៀតសំខាន់ជាងគេបេសកកម្មនៅធំជាងគេរបស់ពួកហ្នឹងធ្វើអីចាស់តើសើបសួរមើលថាពួកអប្រឆាំងនៅតាណាខ្លះ ហើយត្រូវវាយវាត្រូវចាប់វាត្រូវបង្ក្រាបវានឹងឲ្យជាបេសកកម្មរបស់ពលគសួងទាំងហ្នឹងចំណុចទាំងអស់នេះឲ្យតែខ្ញុំមើលឃើញថារដ្ឋាភិបាលនេះហ្នឹងมันគួរមាននៅក្នុងពិភពលោកយើងទៅរដ្ឋាភិបាលរបៀបនេះវិគួររលាយបាត់យូរណាស់ហើយมันគួរទុកឱកាសឲ្យដល់ប្របប៉ុណ្្នឹងទៅខ្ញុំឃើញអ្វីដែលជាគំរូល្អដែលខ្ញុំចង់ចែករំលែកនៅទីនេះណា នៅអ្វីដែលយើងឃើញកម្ពុជាថ្មីៗនេះមុនមុនប្រតិការដែលគេរំលែកកណបៈឬក៏មុនអវិបត្តិនយោបាយហ្នឹងណាបងប្អូននៅខេត្តដតៃដតៃទៀតខាងកើតខាងកើតខ្ញុំមិនដឹងថាបងប្អូនបានទទួលអធិបុលនៃការផ្សព្វផ្សាយតែហៅការខូសនារោគទីផ្សារសម្រាប់ចិញ្ចឹមកសិកម្មឬក៏ទីផ្សារឧស្សាហកម្មរបស់គេយ៉ាងណាទៅក៏ប៉ុន្តែបើនៅក្នុងខេត្តបាត់ដំបង ក <mile> ្នុងខេត្តមន្តីមនជ័យក្នុងខេត្តសៀមរាបក្នុងខេត្តកំពង់ធំ3 4ខេត្តកន្លែងហ្នឹងខ្ញុំដឹងច្បាស់ថារៀងរាល់ពេលមានបន់មានទៀនឬក៏ខែប្រាំងឬក៏ចន្លោះពីប្រុសយើងវប្បធម៌នៃការធ្វើបន់ធួទៀនប្រហាក់ប្រែរបស់គ្នាជាមួយនឹងថៃគឺលានថៃទាំងខ្សែទាំងខ្សែដែលមានដឹកគេហៅថាក្រំធ្វើពិពណ៌ឆ្លងដែនឬក៏ធ្វើពិពណ៌អន្តរជាតិ អានឹងជាភាសាថៃគេនិយាយចំចឹងក្រមការសម្រាប់សម្រួលរបស់ກະทรวงកិច្ចសហប្រតិបត្តិការឬក៏ກະทรวงការបរទេសរបស់ថៃជាមួយនឹងខ្មែរធ្វើម៉េចมันແມ່ນរវាងកម្ពុជានឹងថៃទេគឺរវាងថៃទៅកម្ពុជាឡានគេឧបករណ៍គេសម្ភារៈគេគេតលក់អីទេគេតលក់តាំងពីសរសៃកាធៀវគេតលក់តាំងពីណែម គេតលក់តាំងពីកន្ទဲគេតលក់តាំងពីផលិតផលដែលគេហៅគេធ្វើនៅក្នុងតំបន់របស់គេផលិតផលមួយភូមិមួយផលិតផលមួយឬកុំមួយផលិតផលមួយគេដឹកតាំងពូកគេដឹកតាំងកៅអីតាំងសន្លងទាំងអ្វីអ្វីដែលគេអាចធ្វើបាននៅក្នុងប្រទេសថៃដោយកសិករឬក៏ដោយក្រមហ៊ុនឧស្សាហកម្មណាមួយទាំងពូកទុនពូករឹងពូកជ្រៀងពូកយ៉ាងណាគឺគេយកតើតាំងពីពណ៌នៅក្របតំបន់ទាំងអស់ហ្នឹងហើយ គោលបំណងរបស់គេគេមិនទៅលក់តែពូកមួយនឹងទេគេមិនមិនទៅលក់តែកៃមួយនឹងទេគេមិនលក់មីឆាធម្មតាសាយនឹងទេដល់គោលបំណងគេអីទេគឺគេរកទីផ្សារសម្រាប់លក់ផលិតផលរបស់គេអញ្ចឹងពេលគេយកទៅលក់នៅទីនោះទីមួយគឺគេដាច់គេលក់បានដាច់នៅផលិតផលទាំងនោះមានតម្លៃសមរម្យឬក៏ថ្លៃល្មមទៅដោយសារការដឹកជញ្ជូនហើយនឹងរយៈពេលគេចំណៃមួយនៅទីនោះហើយទីពីរ អ <chat> ្នកដែលប្រើប្រាស់សម្ភារៈដែលគេយកទៅតាំងពីពួកឲ្យដូចជាពូកដូចជាសម្ភារៈប្រើប្រាស់នៅផ្ទះបាយអីជាដើមហ្នឹងចានចានឆ្នាំងភ្លើងឬក៏ចានឆ្នាំងជොះដែលគេអាចផលិតបានជាលក្ខណៈឧស្សាហកម្មនៅប្រទេសថៃណាគេយកទៅលក់តម្លៃមួយសមរម្យដែលគេចំណេញមិនដល់ខាតទេណាហើយគេកសាងទីផ្សារនៅទីនោះហើយបងប្អូនយើងដែលមិនដែលបានឆ្លងមកប្រទេសថៃបងប្អូនអាជីវករដែលជាអ្នករត់ទទួលទានប្រចាំថ្ងៃហ្នឹង អាចមើលឃើញថាសម្ភារៈណាមករបរណាមកសម្ភារៈណាដែលអាចយកមកលក់ធ្វើជាកម្រៃបានគេទៅតេកតោងគេមានតម្លាក់តំណងគេមានលេខទូរស័ព្ទគេមានគេហៅប័ណ្ណគេហៅសារនាមមកប័ណ្ណសម្រាប់តេកតោងគ្នាមានលេខអីចឹងទៅគេក៏ mong សម្ភារៈហ្នឹងមកលក់បន្តអញ្ចឹងការទៅលក់ការធ្វើទេសាចរពីព័ររបៀបហ្នឹងគឺជាយន្តការមួយក្នុងការរកទីផ្សារសម្រាប់ប្រជាពលរដ្ឋគេ តាឆាយវីទាំង lain សម្បត្តិឆ្នាំឯកសារឆ្លងដែនទាំង lain អ្វីអ្វីគ្រប់យ៉ាងដែលគេទៅធ្វើនៅពេលនោះគឺជាភារៈរបស់រដ្ឋាភិបាលថៃទាំងស្រុងក្រោមការគ្រប់គ្រងនឹងមើលដិតដល់បំផុតរបស់ក្រសួងកាបរទេសរបស់ក្រសួងពាណិជ្ជកម្មរបស់ក្រសួងឧស្សាហកម្មបើថាមានផ្នែកកសិកម្មក ਾਇ យតលក់ទៀតមានក្រសួងកសិកម្មគេទៅមើលដែរគេជួយទៀតអញ្ចឹងគេធ្វើអីណា គ <inaudible> ឺគ <waiplexable> <men> េរត់ទីផ្សារដើម្បីលក់ផលិតផលឲ្យពាណិជ្ជករចោះមន្ត្រីចាល់មកសៀតរបស់ក្រសួងរបស់យើងស្មានទៅខ្ញុំនាយកភាសាអក្សរបន្តិចតែបន្តតែខ្ញុំមើលឃើញថាវាចាល់មកសៀតមែនអាពួកគាត់នឹងចាល់មកសៀតមែនក្រៅតែពីការដើរបំពល់សង្គមនិងចែកក្រុមឲ្យកម្ពុជាឲ្យពាណិជ្ជករខ្មែរចែកក្រុមចែកបកចែកគូចែកអ្នកនយោបាយអ្នករងគ្រោះអ្នកក្រអ្នក គណៈបព្វជិជនគណៈបសង្គ្រោះជាតិអីជាដើមនឹងក្រៅពីដាច់ចែកញែកឲ្យសង្គមខ្មែរបែកបាក់ប្រជារាជណាសម្ព័ន្ធមូលដ្ឋាននឹងហើយថាតាមយមយាទពួក ಮಂತ್ರಿ អស់នឹងបានធ្វើអីខ្លះខ្ញុំចាំបានព្រឹត្តិការឆ្នាំ1996ដែលក្រសួងកាបរទេសថៃបានធ្វើសេចក្តីថ្លែងការណ៍មួយធំហ្នឹងគឺគេជួល គេហៅ Time Square នៅនៅសហរដ្ឋអាមេរិកស្គាល់ហើយ Plaza នៅ Time Square ហ្នឹងគឺជាកន្លែងដែលផ្សារធំហើយគេហៅកន្លែងដែលមុំមីញិកគេជួលមួយមួយប្លុកហ្នឹងសម្រាប់តាំងពីពណ៌ផលិតផលកសិកម្មមានអង្គការផ្ការខ្ញៃមានអង្គការមលិះកោបមានអង្គការដណ្ដាប់មានអង្គការខ្សែមានស្រង់អង្គការទាំង lain ណាដែលកសិករគេធ្វើបានណា គេមានដាក់ทองកញ្ចប់5កីឡូដាក់ทองកញ្ចប់1កីឡូដាក់ทองកញ្ចប់20កីឡូហើយមានអាឧបករណ៍សម្រាប់គេហាល់សាក់លបងណាហើយនៅទីនោះគេមិនមែនលក់តែផលិតផលស្រើងកោប៉ុណ្ណឹងទេគឺគេលក់អ្វីអ្វីគ្រប់យ៉ាងដែលប្រទេសគេផលិតបានហើយជាយកមកតាំងពីពណ៌ដើម្បីលក់នៅទីនោះមិនមែនចង់ចំណេញអង្គ4 5កីឡូឬក៏4 10កីឡូដែលគេតាំងពីពណ៌នៅកន្លែងហ្នឹងទេ គឺគេអញ្ជើញវិនយោគទុនសំខាន់សំខាន់ដែលរកស៊ីតាក់តងតើនឹងស្រៅអង្គតាក់តងនឹងផលិតផលកសិកម្មតាក់តងនៅឲ្យឲ្យផ្សេងផ្សេងដែលប្រទេសគេអាចគិតបានគេដើរស្ទាបស្ទង់គេធ្វើការសិក្សាថាមានក្រុមហ៊ុនណាវិនយោគកលៃណានៅក្នុងសហរដ្ឋអាមេរិកហ្នឹងដែលអាចត្រូវការផលិតផលរបៀបហ្នឹងសម្រាប់យកមកលក់នៅប្រទេសរបស់គេអញ្ចឹង ಮಂತ್ರಿ ក្រសួងកសិកម្មក្រសួងឧស្សាហកម្ម ហើយនឹងពាណិជ្ជកម្មហ្នឹងគេធ្វើការរួមគ្នាគឺអត់បានខុសណារឿងគណៈបកនយោបាយទេគេមិនដ al រឿងនេះចោះមើលសសើអង្គការពីរសម័យហ្នឹងនាយករដ្ឋមន្ត្រីអឺឆាត់ឆៃឈុនហាវ៉ានហ្នឹងទេចោះអត់គេអត់បានគេនិយាយពាក្យថាម៉េចឲ្យលើកឈ្មោះនាយករដ្ឋមន្ត្រីមកធ្វើជាមូលដ្ឋានក្នុងការធ្វើការលក់ដូរឬក៏ធ្វើឲ្យតែជាជាទីផ្សារសម្រាប់លក់ដូរផលិតផលកសិកម្មហ្នឹងទេ គឺគេនិយាយអំពីសមត្ថភាពផលិតភាពហើយនិងគុណភាពរបស់កសិផលដែលប្រជាប្រដ្ឋថៃគេអាចធ្វើបានថៃឥឡូវនេះហ្នឹងហ្មងចូលមើលតើក្របផ្សារផ្សារនៅកន្លែងណាក៏មានផលិតផលថៃដែរផលិតផលថៃហ្នឹងរហូតដល់តាំងពីកពីត្រីប្រៃហ្នឹងក៏មានដែរគឺមានទាំងអស់នៅបម្រើអតិទជនឬក៏បម្រើប្រជារដ្ឋគេនៅក្របប្រទេស ហើយជាពិសេសផលិតផលទាំង lain ដូចជាដូចជាអង្ករឬក៏ម្សៅដែលផលិតចាញ់ពីអង្ករដែលគេដែលគេកែច្នៃហើយណាយើងហៅម្សៅម្សៅអង្ករខ្សាយម្សៅអង្ករត្នោតអីណាយើងដឹងហើយថានៅស្រុកយើងអង្ករ1គីឡូប្រហែលបើនៅថ្ងៃនេះប្រហែលជាអត់តដល់2000រៀលទេអង្ករតែជា1600រៀលអីប៉ុណ្្នឹងទេក៏ប៉ុន្តែនៅទីនេះអង្ករ1គីឡូប្រហែល មកជាង5ដុល្លារជាងគេមើលនងហើយគឺជាលັດភាពដែលគេបង្កើតទីផ្សារឲ្យកសិកម្មហើយគេមិនបានពឹង EBA ផងអាហ្នឹងគេគ្រាន់តែផលិតបានគឺយកមកលក់ឲងគេចំណេញហើយគេអាចចិញ្ចឹមឬក៏កសិករគេមានជីវភាពទូធាក្រៅពីការផ្កត់កងផ្ទៃក្នុងប្រទេសរបស់គេសាល់គេលក់មកក្រៅប្រទេសទៀតគេរកប្រាក់ចំណូលទាំងអស់ហ្នឹងឲ្យមកចិញ្ចឹមក្រុមគ្រួសាររបស់គេហើយយើងមកត្រូវដឹងដែរ សង្គមជាតិមួយដែលរឹងមិនមែនរឹងដោយសារសង្គមជាតិនឹងវិរិឹងទេគឺវិរិឹងដោយសាររចនាសម្ព័ន្ធនឹងមូលដ្ឋានគ្រឹះនៃគ្របគ្រួសារបើគ្របគ្រួសារមានជីវភាពទូធាមានឡានមានម៉ូតូមានសំភារៈប្រាស្រ័យមានល័យមានកាក់ចាយអញ្ចឹងសង្គមគ្រួសារដែលនៅក្នុងភូមិហ្នឹងគឺមានជីវភាពដូចគ្នាសង្គមខេត្តហ្នឹងក៏មានជីវភាពដូចគ្នាប្រទេសហ្នឹងកាន់តែរឹងទៀត ឥ enchang reung kɨ vi nae ka lai nang ko pon tae ro tha phibal nih peisakakam <coughs> laeu yeung meul tae chieng 40 chnam robos <coughs> lok khon sae dael ban nigei ampi ka leuk damkaeng leuk kompoe rɨk ko rop bachaich vicheana dambei chuoy pongreng ka apivot chi lakkhana nirannaphit chearaphit doy avai dae phiesa dae prae roal khngai yeung kpeum pa pel la khnyom sdap cham sat tae apivot krob vichea man nang chi vichea s'ai khlas hae baisan ne yeung meul vichea sokkha phibal veing ក៏ថាក្រន្តខោប្រដាសាយនឹងទៅដល់សិង្ហបុរីបាត់ហ្នឹងណាយើងមិនមិនតែមើលស្រាលដល់ឯកทรวงសុខាភិបាលនឹងទេក៏ប៉ុន្តែយើងវាយតម្លៃទៅដល់មេដឹកនាំរបស់ប្រទេសដែលដែលអួតពេកហើយមើលផ្លូវថ្ណល់អភិវឌ្ឍប្រមាណឆ្នាំឃើញស្ပៀនស្អីស្ပៀនហ្នឹងគេហៅស្ပៀនអាកាសឯង ឆ្កែលោតកឡងក៏ផត់ដែរហ្នឹងហ្អោហើយបើសិនជាមកឃើញប្រទេសរីចម្រើនដែលគេមានស្ពានខ្វាត់ខ្វែងពីលើពីក្រោមពីលើពីក្រោមហើយពីក្រោមទៀតនៅក្រោមដៃនេះហ្នឹងហើយដឹងចំងាយរាប់រាប់គីឡូហ្អោគេមិនទាន់ហ៊ានខកអត់ថាហ្នឹងស្ពានអាកាសដែលស្ថាបនានឹងកសាងដោយសម្ដេចឯកជោបូសឬក៏សម្ដេចឯកជោអីដូណាល់ត្រាំផង ហ <Sess> ើយយើងយើងយើងក៏ស្អីក៏សម្បាបានកូនស្ពានហើយស្ពានហ្នឹងមិនមែនសមត្ថផលដែលយើងរកលុយបានពីការប្រម៉ល់អណធានឲ្យគេពីការប្រម៉ល់ឲ្យដីគេហៅចំណុលក្នុងជាតិអីដែលតាមឡើងពី GDP របស់យើងទេស្ពានភីស្រានចិត្តតតិខ័យមិនដលគេយកមកសង់ហ្នឹងអីកូនសម្បាមើលសម្បាមកស្ដាប់ទៅវាដូចវាដូចជាពេកហើយយើងមើលអភិវឌ្ឍចុះឡើងចុះឡើង ពីមុនមកណានៅក្នុងកម្ពុជាយើងបើយើងនិយាយដល់តំបន់អាស៊ីកម្ពុជាយើងដើមមកត្រឹមឆ្ងាយហ្នឹងតាំងពីយើងនិយាយអំពីប្រវត្តិស្តាតអូឡីមពីកមកនៅក្នុងតំបន់អាស៊ីសម័យកាលនោះឆ្នាំ1963 65ហ្នឹងណានៅក្នុងតំបន់អាស៊ីគឺនៅប្រទេសឥណ្ឌាទេអតតនស្គាល់គេហៅគេហៅស៊ីវិលីសេ tion ហ្នឹងភៀសរីចចម្រើនឥណ្ឌាទេ ហើយអូឡ림픽នៅក្នុងតំបន់នឹងមានតែកម្ពុជាទេដែលមាន Start Olympic អញ្ចឹងយើងដើរមុនគេឆ្ងាយណាស់ហើយផលិតផលឧស្សាហកម្មរបស់យើងវាមើលពីសម័យនោះចំណការក ಸು ក៏យើងមានយើងអាចផលិតក ಸು យហើយផលិតក ಸು មិនមែនផលិតក ಸು លោកដោយអ្វីដែលយើងធ្វើរាល់ថ្ងៃនឹងទេយើងធ្វើរាល់ថ្ងៃយើងផលិតបានយើងលក់ឲ្យយួនហ្នឹងយើងលក់ឲ្យថៃហ្នឹងប៉ុន្តែមិនដែលលក់ឲ្យថៃទេគឺទៅគាត់កងទិព្វផ្សាយយួនក៏ប៉ុន្តែសម័យនោះយើងផលិតក ಸು ជាឧស្សាហកម្ម ហើយយើងប្រើប្រាស់ក ಸು ធ្វើជាកង់ឡានកង់ម៉ូតូកង់អឺទោចកាយានយន្តឲ្យជាដើមហ្នឹងអត់ទោចកាយានយន្តជាដើមកង់យើងជិះធម្មតាហ្នឹងគឺយើងផលិតបានទាំងអស់ស្បែកជើងស្បែកអីគឺយើងធ្វើខ្លួនឲ្យហើយបងប្អូនឲ្យធ្លាប់ឃើញក្នុងឡើងគេហៅខ្សែវីដេអូឡើងឯកសារហ្នឹងធ្លាប់ឃើញថាប្រទេសយើងធ្លាប់មានសក្ការណបុលហ្នឹងវានៅតែមានហើយមិនអាចអស់តបានទេក៏ប៉ុន្តែដោយសារកម្ពុជាយើង ចាយដន់អីបានចំមេដឹកនាំចលមួយសាស្ត្រអត្ថប្រយោជន៍អញ្ចឹងបានវាហិនហោចមកដល់ថ្ងៃនេះហ្នឹងបើសិនជាមេដឹកនាំដែរមានការកិតតបបន្តិចបន្តួចក្នុងការពង្រឹងនៅអ្វីដែលយើងស្បមានណាណាយើងថាឥឡូវចំការកៅស៊ូនឹងវិងបអស់មកចំនួនឲ្យបច្ចេកវិទ្យាវាគាត់ដាក់មកវិញហើយនឹងបន្តដំដោះថែរក្សានឹងប្រើប្រាស់អ្វីដែលយើងមានទៅមានណាគំថាដល់ចំការកៅស៊ូយកមកផលិតកង់ឡានកង់ម៉ូតូចង់បានរកស្តុនចង់បានយូកាហាម៉ាអីហ្នឹងហ៎ Somebody <Sanly> ធ្វើកង់សម្រាប់តែធ្វើស្បែកជើងផ្ដាក់ផ្ដាត់ពាក់ខ្លួនឯងហ្នឹងក៏ធ្វើមិនកើតផងវាដល់ប្រព័ន្ធហ្នឹងណាអញ្ចឹងបានគេចេះឲ្យវិតម្លាយថាធ្វើឈើឈើចាក់ថ្មមិនកើតណាហើយមើលប្រព័ន្ធទាំងឡាយដែលយើងធ្លាប់មានទៅជារោងចក្រកបាស់ដែលយើងអាចធ្វើសម្លៀកបំពាក់យើងអាចធ្វើកំណាត់ផលិតចេញលក់នៅក្រៅប្រទេស Tetrang <Sanly> ឲ្យស្អីមាន Tetrang មានកាណាដាម៉ាក់ស្អីណាជាដើមដែលយើងធ្លាប់លឺឲ្យខ្ញុំមិនចាំទេក៏ប៉ុន្តែវាខ្ទេចខ្ទីអស់ រោងចក្រទាំងអស់ហ្នឹងខ្ទេចខ្ទីអស់រោងចក្រទឹកម៉ាណាត់រោងចក្រទឹកក្រូចរោងចក្រเปបស៊ីសូដាអីណានមានទាំងអស់រោងចក្រធ្នាំគេហានស្អីធ្នាំកតាធ្នាំអីណានរោងចក្រមានទាំងអស់ក៏ប៉ុន្តែពេលដែលហ៊ុនសែនចូលមកដៃទៅទេមកលក់អាហ្នឹងខ្ទេចអស់រលេងយើងមិនធ្វើមានធ្វើបានបាត់អាហ្នឹងដៃទៅទេរបស់ហ៊ុនសែននឹងលក់ខ្ទេចលក់ទីហើយបើកន្លែងដែលខ្ញុំចាំនៅខេត្តបាត់ដំបងសម្ប័យតែដីបតិយធានក៏អត់នៅដែរលក់ខ្ទេចអស់រលេង ដៃបាតកុកក៏អត់នៅដែរសោះមកគេហ่าបាតកុកម៉ែហ្នឹងឡក់អស់អាលេងមន្តីការិយាល័យជំនាញផ្សេងផ្សេងហ្នឹងឡក់អស់ឡក់ផងដោផងដោពីអាកន្លែងល្អតាដាក់អាកន្លែងអន់អញ្ចឹងដែរអញ្ចឹងណាអាហ្នឹងរឿងរបស់ហ៊ុនសែនរឿងរបស់រដ្ឋាភិបាលរបស់ហ៊ុនសែនបើយើងមើលតើទៀតរងចាក់កាចៅហ៎ហើយរងគេចាក់កាចៅដល់មិនខ្ទេ បងប្អូននៅខាងព្រែកត្របបងប្អូននៅខាងព្រែកទួលបងប្អូននៅខាងក្រោមខាងក្រោមនៅខេត្តបាត់ដំបងណារហូតដល់ដល់ម៉ោងហើយមួយចំណែកធំទេមកដល់អង្គរបរិ័យខាងស្វាយស៊ីសុផននេះទៀតហ្នឹងគឺពួកគាត់មានការកាន់កាប់ដំបានដីលិចទឹកនៅឆ្នេរតលេសាបអញ្ចឹងដំណាំកសិកម្មរបស់គាត់នៅពេលនោះពួកគាត់អាចធ្វើស្រូវវាទេធ្វើស្រូវវាហ្នឹងគេមិនស្ ਾਇ ជាលក់ដាច់យើងបានតែធ្វើសម្រាប់ ដំណើរការតិចតួចប៉ុន្តែភ ieck ច្រើនអាជីវកម្មឬក៏ការរស់នៅតាមบ้านរបស់ពួកគាត់គឺដាំក чаউ ហើយក чаউ នឹងហើយដែលគាត់ផលិតផងគាត់ធ្វើអរិញសម្រាប់ផលិតសម្រាប់ប្រាស្រះដូចជាអង្រឹងដូចជាខនត្រូលដូចជាសំភារៈផ្សេងផ្សេងដែលគាត់អាចផលិតបានហើយប្រើប្រាស់នៅក្នុងស្រុកក៏ប៉ុន្តែសង្វាក់ផលិតកម្មដែលធំជាងគេនឹងខាងនោះ គេកែផលិតទៅជាបើបើស្រូវបើស្រូវបើអង្គរណាហើយបើសិនជាຕົកអវ័យដែលមានឯកនោះដូចរងចកកចៅអាសម័យដែលវាអត់តនទំនើបគេមិនបានត្រឹមតែយកកចៅនឹងមកធ្វើបើអង្គរគេមកធ្វើការងអង្គរការងបាលីហ្នឹងទេគេអាចកែឆ្នៃកចៅហ្នឹងឲ្យคลายទៅជាព្រំឲ្យคลายទៅជាសัมភារៈដូចជាសម្រាប់ធ្វើបាលីធ្វើស្បៃជើងឬក៏ធ្វើឲ្យໄວបានទៀត ធ្វើដល់សម្លៀបបំពែកដែលមានកំហាប់កំដៅខ្ពស់អីចឹងណាដែលអាចលក់បានថ្លៃនៅទីផ្សារខាងក្រៅប្រទេសទៀតក៏ប៉ុន្តែរដ្ឋាភិបាលលើខ្ញុំនិយាយចាំងត្រឡប់មកវិញវាចាំមកសៀតអាចមានកិត្តថាធ្វើយ៉ាងណាឲ្យវារីកចម្រើនទេហើយនៅពេលដែលឧស្សាហកម្មឬកសិកម្មគេហៅប្រព័ន្ធចាក់ឧស្សាហកម្មនឹងវាវាវាដួលរលំទៅវិញដួលរលំដោយសារអីទីមួយគឺរដ្ឋាភិបាលមិនបានយកចិត្តទៅដាក់អំពីបញ្ហាការផលិតនឹងប្រើប្រាស់ថនធានយើងមាន ទី2រោងចក្រហ្នឹងហារោងចក្រកចៅហ្នឹងលក់ឲ្យគេបាទហើយមូលដ្ឋានដែលលក់ឲ្យគេយើងដឹងឲ្យច្បាស់ហីតាខ្ញុំនិយាយពីរោងចក្រកចៅខ្ញុំវាតាក់តដល់ដល់រឿងរោងចក្រស៊ីម៉ងនៅខាងកប៉ូតហ្នឹងយើងដឹងច្បាស់ថាកចៅនេះនៅកាលណាដែលយើងចង់ផ្ដើមបတ်រោងចក្រកចៅមួយគឺវានឹងឆ្លាប់ជីវភាពរបស់កសិករហ្នឹងរອບយើងថារອບសែនគ្រួសារចុះ តាំងពីប្រទីយមានជ័យខាងអឺនៅខាងអឺមង្គលបរិយឡើងរហូតមកដល់ម៉ោងរសៀលនេះតាំងបាត់ដងខាងក្រោមៗខាងព្រៃតောព្រៃលួងអីហ្នឹងណារហូតមកដល់ម៉ោងនេះយើងគិតមើលរាប់សែនគ្រួសារចង់យើងថាក្រៃលៀនដល់ត្រូវបាត់បង់អាជីវកម្មកាជើហ្នឹងហើយគេតែងអាហ្នឹងគេរំលាយដល់បីអីគេរំលាយដល់បីប្រហែលអាហ្នឹង ខ្ញុំដឹងថាថៃគេអ្នកតេងគឺគេរំលែកដើម្បីសំឡាប់ទីផ្សារកសិកម្មរបស់យើងរួចហើយដឹងគេតេងអីវិញហ៎ដៃនឹងទីមួយគេបានយកមកប្រើផលប្រយោជន៍អ្វីផ្សេងសម្រាប់ក្រុមហ៊ុនថៃទីពីរគេលក់ផលិតផលជាការងដែលជាសម្ភារៈអ្វីដែលសម្រាប់ច្រកសម្ភារៈឬក៏ប្តុកសម្ភារៈបានតង់ដូចជាថងដូចជាការងដូចអីគេគេលក់ពីថៃមកឲ្យយើងវិញពីព្រោះយើងអស់មានអា សំភារៈដែលឧបករណ៍សម្រាប់ផលិតអាក្រឿងអស់នឹងហើយអញ្ចឹងយើងមានតែតពឹងថងពឹងការងទេហ្នឹងអញ្ចឹងយើងត្រូវទៅយកលុយរបស់យើងនៅរស់បានតេញទួយហ្នឹងទៅតេញគេហ្នឹងរឿងទី1ហើយរឿងទី2ខ្ញុំចង់បត្យទៅពីរឿងអាស៊ីម៉ងនៅខាងខេត្តកពតហ្នឹងដឹងអ្នកណាតេញហ៎ថៃតេញទៀតដោយសារตราឆាងដោយសារตราពេចដោយសារตราក្លា ហើយនឹងក្បាលដំរីអីជាដើមហ្នឹងជាផលិតផលរបស់ថៃហើយថៃត្រូវការទីផ្សារសម្រាប់លក់ផលិតផលទាំងអស់ហ្នឹងទាំងស៊ីម៉ងសម្រាប់បោកសម្រាប់ចាក់ធ្នឹមគេហៅបេតុងក៏មានអាប់ក៏មានស្អីខ្ញុំមិនយល់បច្ចេកទេសហ្នឹងក៏បន្តែចង់និយាយថាគរពបែបយ៉ាងគឺថៃគេផ្គត់ផ្គង់សម្រាប់មកកម្ពុជាហ្នឹងច្រើនច្រើនណាស់ ហើយបើសិនជាបងប្អូនចង់ដឹងអំពីចំនួនហ្នឹងតើមើលជាមួយនឹងច្រកប៉ៃប៉ែតហ្នឹងតាមមួយថ្ងៃមួយថ្ងៃស៊ីម៉ងការ៉ូក្បឿងសត្វឲ្យជាផលិតផលចេញមកពីស៊ីម៉ងហ្នឹងមកថ្ងៃមកថ្ងៃហ្នឹងដឹកចំបោចំបោផ្លូវអស់ហានគឺពីព្រឹកដាល់យកគឺឡានថៃជញ្ជូនគ្រឿងសំឡងទាំងអស់ហើយដល់ខ្ញុំនិយាយនេះបาะពិបាកប្រៀបធៀបពេកមើលទៅជុំវិញផ្ទះអស់លោកបងប្អូននៅនៅខាងស្រុកខ្មែរនៅខាង មិនតែខែបានដបងទីក្រុមក្រុមហ៊ុននេះគ្រប់ខែទាំងអស់លើកលែងតែនៅជំនបត្តិតែគាត់ធ្វើផ្ទះពីឈើអីចឹងហ្នឹងក៏បន្តែមចំនួនធំក៏នៅតែត្រូវការស៊ីម៉ងត្រូវការកៅរ៉ូត្រូវការហ្វីប ڕۆ ត្រូវការกระดูกពីថៃនឹងដែរអញ្ចឹងបងប្អូនមើលទៅអញ្ចឹងបានខ្ញុំនិយាយថាក្នុងផ្ទះអាយ៉ីដមក្រៅតែពីឈើកញូងដែលយកមកពីឈើបេងឈើកញូងយកមកពីការបំភ្លេចបំផ្លាញព្រៃឡង់ក្រៅពីនោះគឺរបស់ថៃទាំងអស់ តាំងពីលោកជន់ឡានអឺដោះស្បែកជើងចុះពីឡានរហូតឡើងដល់តំបូលផ្ទះហ្នឹងគឺជារបស់គេទាំងអស់អាហ្នឹងហើយដែលវានាំឲ្យប្រទេសយើងវាវាក្រណាចង់និយាយថាយើងប្រមូល thonthien អស់តែលេងចាប់ផ្ដើមលក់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 ឥឡូវនេះដល់ពេលមួយដែលអត់លុយលក់ដល់ដំណាក់កាលមួយដែលហ៊ុនសែនក៏អត់លុយឲ្យមន្ត្រីដែលឮថាចាប់ផ្ដើមខ្វះលុយបើកឲ្យមន្ត្រីលីឆការឲ្យឥឡូវនេះណាអញ្ចឹងបានខ្ញុំនិយាយថារឿងទាំងអស់នេះ យើងកុំទៅបារម្ភឬក៏កើតទុកបុកម្នេញថាហេតុអីបានជាគេធ្វើបាបយើងតាមពិតមិនមែនទេលោកហ៊ុនសែនតែម្នាក់គាត់ដែលយើងยอมគ្នាបੰដាច់បੰដាយឲ្យធ្វើអីបានទៅតាមម្ពុទ្ធចិនអញ្ចឹងកាលនេះយើងជឿងចង់ដាក់បន្ទុកឲ្យមើលឲ្យច្បាស់ថាគ្រប់យ៉ាងទាំងអស់នេះបើសិនជាលោកហ៊ុនសែនមានឆន្ទៈក្នុងការដោះស្រាយនៅអ្វីទាំងអស់ដែលខ្ញុំនិយាយមកនេះយើងអត់ជួបបញ្ហាទេ ញ៉ាំអត់ជួបញ្ហាហ្នឹងក៏បន្តែហ៊ុនសែននឹងហើយគឺជាមេបញ្ហាដែលបំផ្លាញអ្វីគ្រប់យ៉ាងរបស់យើងហ្នឹងកុំនិយាយតាំងពីប្រព័ន្ធអប់រំសិក្សាសិក្ខាពិបាលសំបីតែប្រព័ន្ធសង្គមយើងឃើញហើយយុវជនឥឡូវនេះអ្នកដែលមានកូនពេញវ័យហ្នឹងបារម្ភបារម្ភមែនទែនបារម្ភទី1ក្លាយកូនវៀនហ្នឹងមិនបានជ្រើសជ្រះដោយសារភាពក្រីក្រ គ្មានលេខគ្មានកាក់សម្រាប់ mong សេវាទាំង lain ដើម្បីពង្រឹងឬក៏ផ្តល់ឱកាសឲ្យខ្លួនបានរៀនសូត្រនឹងបរំទី1បរំទី2សង្គមនេះគេចាប់ផ្ដើមបំពល់ឲ្យយុវជនចំនួនក្រោយក្រោយនេះខ្វល់ខ្វាយតែពីរឿងសបាយផល្ភ្លើនអណ ாத បត័យជាមួយនឹងអបាយភូមិវិញឃើញហើយឥឡូវគេចាប់ផ្ដើម សម្បីតែនៅពេលដែលស្ថានភាពវិកក្រិតសេដ្ឋកិច្ចនឹងក៏គេចាប់ផ្ដើមលើកដំកើងសូមឲ្យខ្មែរយើងនឹងនាំគ្នាខិតខំសាមដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចឃើញចេញមកគឺស្ថិតតែអ៊ីចឹងអាហ្នឹងនៅមិនទាន់និយាយដល់អំពីចរាចរគ្រងងារអណាតុបត័យដែលស្ថិតតែជាក្រុមរបស់លោកអនសែនឹងអានជិអ្នករុស៊ីរឿងគ្រងងារដែលធ្វើចរាចរពេញប្រទេសខ្មែរនឹងអញ្ចឹងការចាប់ដាក់គុករបស់មន្ត្រីមួយចំនួន ដែលរកស៊ីតាក់តូននឹងគ្រឿងញៀនក្រំតៃជាលក្ខណ្ឌអាកមនបងអើស្វាទេធ្វើមួយមួយទៅគម្រាមអាអ្នកដតីតែមិនសូវសោកលុយទៅដល់ថ្នាក់លើហ្នឹងហ្នឹងពួកគេគឺធ្វើអញ្ចឹងតែភាកច្រើនពួកមន្ត្រីរាជការដែលខ្ញុំដឹងកន្លែងនេះគឺខ្ញុំដឹងព្រោះខ្ញុំរស់នៅក្នុងខេត្តបាត់ដំបងខ្ញុំដឹងច្បាស់ណាស់បរិសណាមេបរិសណាតាក់តងជាមួយនឹងពួកក្រមលក់គ្រឿងញៀនណាក្រមលក់គ្រឿងញៀនណានៅកន្លែងណារកស៊ីរបៀបណាខ្ញុំដឹងទាំងអស់ហ្នឹង អាកាសនឹងមកពីកប៉ាល់មកមិនឡានធម្មតាទេឡានកញ្ចាស់មួយមកណាមករស់នៅក្នុងខណ្ឌបាត់ដំបងឆ្លៃទៅជានេះនេះនោះមិត្តរបស់ស្នងការល័យការទៅឥឡូវនេះការ៉ាអូខេពី3កន្លែងសន្តាគមន៍ម៉មម៉ងតេងយកបាត់ហើយកូនខ្មែរអាយុប្រហែលហ្នឹងសោះអត់ចេះបោះពំលុយទេពួកហ្នឹងបើសិនជាមិនបានជាចរាចររឿងអស់ហ្នឹងមិនហែងគេមិនដឹងទេយើងមិនបាច់សើចឈ្មោះទេហើយពួកមន្ត្រីនៅក្នុង អគ្គស្នងការអន្តរស្នងការនគរបាលរបស់ខេត្តហ្នឹងមកចំនួនធំហ្នឹងក៏តែកតូនតែនឹងរឿងហ្នឹងអ្នកខ្លះហ្នឹងមកពីកពតមកមកពីតកៅមកมันក្រុមទាំងមានផ្ទះផងមកដល់មួយជ្រ وق នៅជាមួយនឹងផ្ទះគេផ្ទះឯងប៉ុន្តែឥឡូវនេះមានតាំងវិឡាមានតាំងអូតែលមានតាំងចំការហ្នឹងដីចង់និយាយថាមានលុយវល់លៀនហ្នឹងគឺដោយសារការងារលក់ដូរគ្រឿងញៀនទាំងអស់ហ្នឹងអញ្ចឹងកូនខ្មែរហ្នឹងប្រឈមនឹងបញ្ហាហ្នឹងទៀតបរំគ្រប់យ៉ាង និងសង្គមយើងបច្ចុប្បន្នហើយអានឹងហើយដែលគេនិយាយថាយុវជនគេបំពេញយើងណាគេបន្តុនឆ្អឹងយើងណាគឺគេបន្តុនឆ្អឹងរបស់យុវជនចំនួនក្រោយនឹងឲ្យឡើងមើលអំពីបញ្ហាសង្គមជាតិឲ្យឡើងមើលបញ្ហានយោបាយជាតិប៉ុន្តែឲ្យដើរស្រោបទៅតាមតែអវ័យដែលជាយុទ្ធសាស្ត្រដែលគេក comp តែរៀបដើម្បីបំផ្លាញនិងលេតទឹកដីខ្មែរហើយពីមួយកន្លែងទៅមួយកន្លែងគ្រប់ការិយាល័យគ្រប់តំបន់ធ្វើការទាំងអស់ គឺមានអធិពលនៃការជ្រៀតចោលរបស់គេហៅស្អីជំនាញការរបស់យួនហើយនឹងពួកដែលត្រួតពិនិត្យការងាររបស់យួនហើយយើងមិនបាច់និយាយអីទេគ្រាន់តែធ្វើចេញមកអាស្តូបយួននៅក្របខ័ណ្ឌក្របក្រុងរបស់កម្ពុជាយើងមើលឃើញថាนឹងគឺជាចំហេតុទី1ដែលគេត្រូវបោះហើយបើសិនជាយើងមើលអំពីមិត្តភាពរវាងប្រទេសទាំងអស់ដែលយើងគូតែ សរលាញស្មើគ្នាយើងគោរពរកអានមិនអោយតម្លៃទៅស្មើមុខជាមួយនឹងកិច្ចការទូតជាលក្ខណៈអន្តរជាតិមែនយើងមិនមែនមានតែ4-20ទូតណានៅកម្ពុជាច្រើនជាងនឹងហើយសម្ព័ន្ធភាពទាំងអស់ហ្នឹងមិនក៏មិនលើង stop ឲ្យគ្រប់គ្នាទៅអាមេរិកកាំងក៏ដាក់ stop អាមេរិកកាំងទៅឈិនក៏ដាក់ stop ឈិនទៅប្រទេសណាដែលជាអ្នកដែលជាដៃគូអភិវឌ្ឍន៍នៅក្នុងកម្ពុជាហ្នឹងនាំគ្នាដាក់ stop ឲ្យទាំងអស់គ្នាទៅឲ្យប្រុងប្រៀបចឹងតែ ក៏ប៉ុន្តែមិនមែនទេចេតនារបស់គេគឺមិនណាផ្លៅនឹងទេគឺគេធ្វើក្របយ៉ាងដើម្បីបង្ខ្លាយកម្ពុជានឹងឲ្យខ្លាយទៅជាយូនឬក៏ឲ្យទៅជាអាណានិគមរបស់យូននៅក្នុងពេលឆាប់ឆាប់នឹងអញ្ចឹងបានវាតេតតងទៅគ្នានឹងយុទ្ធសាស្ត្រទាំង lain ដែលខ្ញុំនិយាយនៅក្នុងឃ្លីបមុនតេតតងទៅនឹងរឿងគេផ្ដួលរំរំនៅកខំតិច្ចរាជនាសម្ព័ន្ធសេដ្ឋកិច្ចមូលដ្ឋាននឹងគឺគេធ្វើក្របយ៉ាងដើម្បីបំរាផលប្រយោជន៍យូនទាំងអស់អញ្ចឹងណាហើយរឿងមួយទៀតដូចជារឿងថា បើសិនជាយើងទាំងអស់គ្នានៅតែទុកឱកាសឲ្យលោកហ៊ុនសែននៅទីនេះណាយើងយើងពិ باح ហានក៏ប៉ុន្តែខ្ញុំនៅតែមានចំណឿមួយថាឱកាសដែលលោកហ៊ុនសែនអាចឈរបាននៅទីនេះឱកាសដែលលោកហ៊ុនសែនអាចបដូរឥរិយាបថពេលវេលាសំរម្ងមកដល់ពេលនេះពេលវេលាសំរម្ងពីព្រោះថាអ្វីដែលលោកហ៊ុនសែនដើរក្នុងរយៈពេលកន្លងមកហ្នឹងវាជួបជាមួយនឹងអุปสรรកហើយដល់ផ្លូវតល់ដែរ នៅខ្ញុំមើលតែឃើញដាល់ផ្លៅតាល់ដែរក៏ប៉ុន្តែបើមិនដូច្នេះទេលោកខុនសាននៅតែជ្រើសរើសផ្លៅតាល់លោកខុនសានជាអ្នកសម្រាប់វាសនារបស់លោកដៃខ្លួនឯងកន្លែងនេះមិនមែនជាការគម្រាមមហាជនឬក៏ពីមហាជនទៅទេតែបើលោកខុនសានខ្លាំងនៅតាទៅទីទៅអានឹងយើងអាចធ្វើអីនៅក្នុងស្ថានភាពនេះទៅក៏ប៉ុន្តែពេលវិលវិលដែលមកដល់លោកខុនសានក៏ត្រូវទទួលអ្វីដែលលោកខុនសានត្រូវធ្វើនឹងទៅអ្វីដែលខ្ញុំនិយាយនៅទីនេះចង់និយាយថា បារីកាណេស្ថានភាពនេះឱកាសនេះបើលោកខំសានពិតជាចង់បង្ហាញអំពីការទទួលខុសត្រូវឬក៏ជាចំណែកຫນ້າមួយនៃគេហៅថាការខំប្រឹងប្រែងដ៏រយៈពេលជាង40ឆ្នាំរបស់លោកខំសាននៅបានលះបង់ពេលវេលានឹងចង់ជួយមកសង្គមវិញក្រំតែបາກលំហប្រជាធិបតេយ្យឡង់វិញមកបາກលំហឲ្យគណៈបកសង្គរជាតិមានដំណើរការអីឡើងមកវិញមក លោកហ៊ុនសែនអាចនឹងមានចំណុចមួយពិសេសត្រង់ថានៅក្នុងស្ថានភាពនៃកម្ពុជាប្រជាប្រធមនិងវិបត្តទាំង lain ជាពិសេសគឺវិបត្តសេដ្ឋកិច្ចនិងនយោបាយអ្នកនយោបាយជាអឯករាជ្យជនដោយលោកហ៊ុនសែនហ្នឹងបានកាត់គូអំពីច وق វាសនារបស់ប្រជាពលរដ្ឋតែដែលធ្វើកន្លែងនេះមិនមែនជាលក្ខណៈសម្បទានទេក៏ប៉ុន្តែវាជាគុណដែលគេហៅថាគុណធម៌របស់លោកហ៊ុនសែនទៅវិញទេយ៉ាងម៉េច ពលយើងទាំងអស់គ្នាយើងអាចរស់នៅក្នុងសង្គមមួយដែលសក្ដិដ៏រមូរនៃទាំងអស់គ្នាក្នុងនាមជាខ្មែរជាមួយគ្នាយើងអាចមានសងសឹកគ្នាទេដោយយើងបាននិយាយហើយថាយើងមិនដែរយកខ្មែរណាជាស្រត្រូវទេអានឹងរឿងទី1ដែលសំខាន់ហើយលោកហ៊ុនសែនក៏គួរតែចាប់យកកន្លែងហ្នឹងហើយឱកាសដែលថាលោកហ៊ុនសែនបបាក់ចុះបបាក់ដោះដៃពីយួនក្នុងពេលនេះលោកហ៊ុនសែនមិនបបាក់ដោះដៃទេទុកឲ្យយើងជាអ្នកទទួលខុសត្រូវជាមួយយួនវិញ តើឱ្យពរ័តខ្មៅជាអ្នកទទួលខុសត្រូវជាមួយយួនវិញអញ្ចឹងលោកហ៊ុនសានមិនបាច់ទៅភ័យបារម្ភរឿងយួនទេហើយលោកហ៊ុនសានត្រូវគិតអ្វីដែលកំណត់លោកហ៊ុនសានចង់បន្តវេនបន្តពូជបន្តតកូលអីណាហ្នឹងណាតើឱ្យរួយទេផ្លៅហ្នឹងលោកហ៊ុនសានត្រូវគិតអំពីចំណុចមួយទៀតខ្ញុំលើថាលោកហ៊ុនសានមានចៅច្បាស់ច្បានដែរខ្ញុំឃើញថ្ងៃមុនថតមកខ្សែម្ដងអ្នកណាចៅអ្នកណាទេប៉ុន្តែលោកហ៊ុនសានត្រូវគិតដល់អនាគតរបស់ពូកាត់ផងពូកាត់នឹងខ្មែងៗអត់ដឹងអីទេ ហើយកុំឲ្យពួកគាត់នឹងរងអតិពលវេទនាឬក៏ទទួលអ្វីដែលជាអំពើដែលពួកគាត់អាចបានសាងទៅត្រូវគិតក្រឡៃនឹងបើខ្ញុំជាលោកហ៊ុនសែនខ្ញុំត្រូវដោះស្រាយបញ្ហានឹងយូរហើយហើយកុំភ័យខ្លាចគេទៅដាក់អស់ត្របសម្បត្តិនោះបើសិនជាដល់ដំណាក់កាលណាមួយណាបើសិនជាខ្មែរយើងមិនចេះអត់អោនឲ្យគ្នាមិនមានចំណិចយើងហើថាយល់យោគគ្នាទេវត្តមេការសង្កត់ revenger revenger wall সাইকোলজি នៅនឹងអញ្ចឹងយើងអត់ចង់ឃើញអានឹងពេលយើងចង់ឃើញថាសង្គមជាតិមួយយើងរស់នៅជាមួយគ្នាមកលោកហ៊ុនសែនក៏បាន shock ខ្ញុំក៏បាន shock ព្រោះយើងចំណាស់នេះហើយលោកហ៊ុនសែនចាស់ជាងខ្ញុំតិចប៉ុន្តែយើងចំណាស់នេះហើយយើងក៏ចង់រស់នៅក្នុងស្ថានភាពមួយដែរ shock សារដែរហើយយើងកុំឲ្យសង្គមយើងកុំឲ្យខ្មែរយើងនឹងធ្លាក់ចុះទៅក្នុង បានដៅមួយដែលគេប៉ុនប៉ងតម្លាក់យើងទៅក្នុងជ្រោះដល់មហាសានជ្រៅហ្នឹងហើយខ្ញុំជឿថាយើងធ្វើបានហើយឈប់ឈប់និយាយពួកពួកយើងហ្នឹងពួកពួកអមតតទៅទៅហើយពួកយើងនិយាយពួកឧទៀមក្រៅច្បាប់ពួកយើងហ្នឹងគឺជាពួកក្បត់ជាតិអីទៀតទៅខ្ញុំគិតពីរឿងហ្នឹងទៅពីប្រអអង្គើក្បត់ជាតិមិនមែនពួកយើងទេពលរដ្ឋគេដឹងច្បាស់ណាស់ថាអ្នកណាអ្នកបំផ្លាញជាតិពិតប្រាកដនោះ អ្នកណានេះកាត់ទឹកដីឲ្យគេប៉ិតប្រកបហ្នឹងអ្នកណាកាត់ដែនសមុទ្រដែនអឺទាំងឡាយហ្នឹងឲ្យទៅបរទេសហ្នឹងអ្នកណាដែលគេធ្វើគេគេដឹងទាំងអស់ក៏ប៉ុន្តែក្នុងនាមយើងជានយោបាយយើងអត់ចង់យើងមិនមែនថាបំផ្លិចទេកន្លែងណាដែលយើងអាចដោះស្រាយបានសំខាន់ជាងគេអត្ថបទថ្ងៃនេះគឺបញ្ហាសេដ្ឋកិច្ចបញ្ហាសង្គមហើយបញ្ហានយោបាយដែលអន្តរជាតិគេកំពុងតើរកកន្លឹះដោយយើងដែរជួបគ្នាអញ្ចឹងបានខ្ញុំគិតថាលោកខុនសានគួរតែឆក់យកទៅពេលវេលានេះ ដើម្បីមកពិចារណាឲ្យនឹងខ្លាំងថ្លៃទៅហើយលក្ខខណ្ឌដែលសហគមន៍អរ៉ុបដាក់មកក៏វាចំស្របជាមួយនឹងអ្វីដែលយើងគំពុងតែនិយាយនេះដែរហើយលុយកាក់ដែលលោកហនសានគំពុងតែខ្វះខាតនេះអាចនឹងគ្រប់គ្រាន់វិញនៅពេលណាដែលយើងរកដំណោះស្រាយបានខ្ញុំដឹងថាថ្ងៃមុនធ្វើវិសាស្ត្រកម្មលើដែនច្បាប់ហិរញ្ញវត្ថុនៃថាវិការជាតិអីហ្នឹងណា គ្រាន់តែលើហ៊ុនសែនកាត់ឈៀងពាក់កដាលនៃថាវិការកម្រងរបស់ជាតិដែល8000លៀនឈៀងមកនៅសល់តែ4000លៀនហ្នឹងខ្ញុំវាចង់សើចចោះមិនប្រកាសប្រាប់ទៅមន្ត្រីរាជការទាំងអស់ទៅថាយើងអត់មានលុយទៀតទេអស់លុយហើយណានំគ្នាមានប្រហែលស៊ីប៉ុណ្ណឹងទៅដែលធ្វើតាមអនុសាសរបស់ខ្ញុំទៅអនុសាសរបស់លោកហ៊ុនសែនថាម៉េចខំស្មៅទៅអញ្ចឹងនំគ្នាខំហើយហ្នឹងហើយហើយឡានដែលជិះ តើមាតាមាណមកគ្នាឈប់ចាក់សាំងចាក់ទឹកម្ដងទៅហ្នឹងហើយធ្វើតាមបានឧសាសហ៊ុនសែនទៅហ្នឹងណាអញ្ចឹងមិនថារឿងទាំងអស់នេះខ្ញុំចង់ចូលរួមចំណាយហើយកុំឲ្យធ្វើដោយលោកដោយពលពតធ្វើណាទៅអភិវឌ្ឍកន្លែងណាទឹកភ្នែករះហោកន្លែងហ្នឹងណាហើយពាក្យអភិវឌ្ឍរបស់ហ៊ុនសែនអត់មានខុសគ្នាអីរបៀបពីពាក្យអភិវឌ្ឍនិងពាក្យកសាងណាដោយគ្នាជាមួយនឹងពលពតប្រៀបធៀបទៅសម័យពលពតក៏គេហៅថា កសាងសម័យហ៊ុនសែនគេហៅថាអភិវឌ្ឍចឹងគេកាលណាធ្វើការអភិវឌ្ឍគឺដឹងតែមានគប់មានច្បាក់មានទឹកនេះហូកាលណាហ្នឹងហើយដោយសម័យប៉ុលពតខ្ញុំចាំភាសាមួយថាគេយកគេយកឲ្យឲ្យខំទៅគេយកតែកសាងឥឡូវហើយគេយកតែកសាងកាលណាហ្នឹងថាម៉េចមិនមែនតែកែលម្អទេណាគេយកតែវៃចោលហ្នឹងឯណាអញ្ចឹងគេថាធ្វើអភិវឌ្ឍរបស់លោកហ៊ុនសែនធ្វើកាលណាគឺខ្ទេចកាលណាហ្នឹង អើតាមានគេសិក្សាតំបន់ណាមួយធ្វើការអភិវឌ្ឍន៍ក្នុងតំបន់នោះត្រៀមតែ២រឿងខ្ទេចហើយនឹងចំលៀសវិជ្ជាបរតឲ្យហាយតើនឹងដូចនៅខាងកាចេះដូចនៅខាងតលៃសកងណាគ្រាន់តែគេថាទៅធ្វើអភិវឌ្ឍន៍វិរីអកិសនីឥឡូវវិជ្ជាបរតយំដល់រងថ្ងៃនឹងអស់ទឹកភ្នែកហូរទៀតណាឥឡូវនេះណាអញ្ចឹងរឿងទាំងអស់នោះគឺវាអញ្ចឹងខ្ញុំអាសំចៃរំលែកព័ត៌មានបបនេះឲ្យជាជាជាសិក្សាហើយនឹង កាសែតហើយការបកស្រាយនៅអ្វីទាំងឡាយដែលតកតងទៅនឹងបញ្ហាសង្គមនៅត្រង់នេះដោយសារខ្ញុំនិយាយភាកច្រើនគឺខ្ញុំនិយាយមួយម៉ោងជាងវាច្រើនពេកបងប្អូនក៏ធុញដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំសូមអរគុណបងប្អូនដែលបានចូលមើលទាំងមុនទាំងក្រោយហើយខ្ញុំក៏សង្កេតមើលសំណួរដែរក៏ប៉ុន្តែมันមានសំណួរណាដែលអាចឲ្យខ្ញុំឆ្លើយនៅក្នុងការសន្ទនាគ្នានេះបានអញ្ចឹងខ្ញុំក៏មិនបានឆ្លើយខ្ញុំគ្រាន់តែបានលួចមើលហើយនឹង and command របស់បងប្អូនខ្លះខ្លះតែទោះជាយ៉ាងណាក៏ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពេលវេលាដែលបងប្អូនបានមកចូលរួមស្ដាប់ហើយនឹងជួយចែករំលែកនៅការយល់ឃើញរបស់ពួកយើងទាំងអស់គ្នាហើយទោះបីជាខ្ញុំនិយាយទៅបងប្អូនយល់ស្របឬក៏មិនយល់ស្របអានឹងវាគ្រាន់តែជាទស្សនៈនៃការយល់ឃើញរបស់ពួកយើងហើយផលិតភាពក្នុងការចំទួតឬក៏មិនឯកភាពទេ យើងដោយសារយើងចង់ធ្វើឲ្យប្រជាប្រទេសយើងមានលັດតិភាពក្នុងការរិះគន់គ្នាដោយលក្ខណៈស្ថាបនាហើយក៏មកចូលមកចែកគ្នាប៉ុន្តែខ្ញុំសំដានថាដែរចូលមកនៅក្នុងទំព័រឡាយរបស់ខ្ញុំអាចមានពាក្យចែកប្រមាថគ្នាចឹងហ្នឹងណាចង់សូមឲ្យបងប្អូនយើងធ្វើការរិះគន់គ្នាទៅសំបីតែកានិយាយបកស្រាយរបស់ខ្ញុំបានគ្រប់ជ្រុងជ្រោយឬក៏មិនគ្រប់កន្លែងណា ខ្ញុំនៅតែបើកចំហបងប្អូនឫកូនបានហើយខ្ញុំនឹងរកលទ្ធភាពដើម្បីឆ្លើយបើសិនជាមានសំណួរណាដែលតកតងជាមួយនឹងប្រធានបទហើយខ្ញុំនឹងលើកយើងទៅឆ្លើយនៅក្នុងការធ្វើការផ្សាយបន្តបន្តខាងមុខទៀតហើយមានពាកសរសេរមួយចំនួនដែរដែលថាតើ CRP មានកម្រងរៀបចំធ្វើមេតភូមិនិវត្តន៍ដែរឬទេជាជាជាគ្លីខ្ញុំ អាយកក្រណ្ដាខ្ញុំគណនាអាចត្រនតែបក្កេតថ្លាយឲ្យនគរបាលជូនបានថាអ្វីដែលខ្ញុំនិយាយទាំងអស់នេះគឺនៅក្នុងបប្រតិបត្តិនឹងហើយខ្ញុំមិនតន់ហ៊ានឆ្លើយឲ្យចំថាមែនឬមានឬក៏មិនមានដល់តែក៏ប៉ុន្តែនៅក្នុងបំណុលនេះបើតាមអ្វីដែលលោកហ៊ុនសែនទទួលយកលក្ខខណ្ឌមួយចំនួនពីសហគមន៍អឺរ៉ុបឲ្យសហគមន៍អឺរ៉ុបក៏បានធ្វើការបដិញ្ញាចាត់ហាក់ដោយជាសម្របសម្រួលនៅ បារីឱកាសណាមួយនឹងហើយក៏ប៉ុន្តែយើងក៏បានដឹងថាថាលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបគឺមាន5ចំណុចហ្នឹងគឺអត់ស្បងចោលទេគេអត់ទៅណាទេគឺគេឈរតែនៅក្នុងរង្វង់ហ្នឹងទៅឡើយទេអញ្ចឹងវាគ្រាន់តែត្រង់ថាតើក្នុង5ចំណុចដែរសហគមន៍អឺរ៉ុបហ្នឹងគេស្នើទៅនឹងរដ្ឋាភិបាលក្រុងជំពេញទទួលយកទាំង5ឬក៏មានការតថ្លៃគ្នានៅកន្លែងណាខ្លះតែប៉ុណ្្នឹងទេក៏ប៉ុន្តែឱកាសបើសិនជា នៅខនសានជ្រើសរើសអវ័យដែលជាសមាាធិរបស់សហគមន៍អឺរ៉ុបហើយដោយអវ័យដែលខ្ញុំកណ្ដាលខ្ញុំបានខ្ញុំបាននិយាយពីរឿងថាឱកាសមកដល់ហើយនៅទីនេះធ្វើយ៉ាងណាឲ្យលំហប្រជាធិបតេយ្យនឹងបើកចំហឡើងវិញមកសេរីភាពប្រជាពលរដ្ឋសេរីភាពនៃការគោរពសិទ្ធិមនុស្សហើយនឹងសេរីភាពផ្សារពលរដ្ឋទាំងឡាយនឹងចាប់បណ្ដឹងវិលមកវិញធម្មតានឹងទៅពួកយើងនឹងឡើងមានតោះឡើងមានបីដោយសារគ្រតតែការចោតប្រកាន់ពាក្យថាក្បត់ជាតិក្បត់អីនឹងពួកពួកយើងអាចមានក្បត់អីទេ អញ្ចឹងក្រំតែបើចំហកលៃនឹងមកនឹងគឺជាដំណើមួយថាយើងមិនហៅថាមេត្តភូមិនិវត្តក៏បានដែរក៏ប៉ុន្តែយើងហៅថាយើងចាប់ផ្ដើមស្ដារនៅនីតិសម្បទារដ្ឋបាលរបស់គណៈបកយើងឡើងវិញដើម្បីធ្វើកិច្ចការបន្តធម្មតាទៅប្រគួតប្រជែងគ្នាដោយយុទ្ធធរត្រឹមត្រូវអីចឹងទៅដែលមានការត្រួតពិនិត្យដោយ សហគមន៍អរបហើយនឹងប្រទេសដទៃទៀតដែលជាមិត្តរបស់យើងពីព្រោះយើងមិនមែនថាពឹងផ្អែកទៅលើអន្តរជាតិនោះទេក៏ប៉ុន្តែយើងរស់នៅនៅក្នុងស្ថានភាពមួយដែលវិភ័យស្រួយអញ្ចឹងវាចាំបាច់ត្រូវតែមានអ្នកណាម្នាក់ដែលចូលមកធ្វើជាសះសៃរបស់យើងដើម្បីឲ្យយើងបានដងលើបើយើងស្អាតស្អំហើយសះសៃទាំងអស់ហ្នឹងក៏គេមិនបង្ខំយើងដែរទាំងលោកហ៊ុនសែនក៏គេមិនតបបង្ខំទាំងគណៈបកសង្គមជាតិក៏គេមិនបង្ខំដែរអញ្ចឹងយើងទាំងអស់គ្នាទេដែលមានត្រូវមានការទទួលខុសត្រូវហើយនឹងឆន្ទៈ បារិស័ទក្នុងការធ្វើទៅកាលនយោបាយរបស់យើងដោយយុទ្ធធរតប៉ុណ្្នឹងទេអញ្ចឹងរឿងចម្លើយថាមានភានការត្រឡប់ទៅវិញវគ្គទី2ទេតាមការប៉ិតអាភានការត្រឡប់ទៅវិញវគ្គទី1ក៏យើងមានប៉ិតប្រកាសដែរដែរក៏ប៉ុន្តែគេមិនអោយយើងចូលអញ្ចឹងវគ្គទី2ហ្នឹងក៏នៅតែមានដែរក៏ប៉ុន្តែពេលវេលានិងរបៀបណាហ្នឹងខ្ញុំកណារខ្ញុំបាក់សុំមិនតាន់ឆ្លើយកន្លែងហ្នឹងទៅចាំខ្ញុំបានទទួលព័ត៌មានពីប្រភពភានការក្នុងការងារមួយចំនួនខ្លះ យើងមិនអ in ាចมองនិយាយជាសាធារណៈបានទេហ្នឹងសូមអះអាងក៏បតែសំណួរទាំងឡាយណាដែលតកតឹងនឹងដំណើរការអភិវឌ្ឍយុទ្ធសាស្រ្តអភិវឌ្ឍនឹងធ្វើយ៉ាងណាឲ្យមាននិរន្តរភាពឬក៏ធ្វើអការអភិវឌ្ឍដោយលក្ខណៈមានប្រសិទ្ធភាពនិងជារធៀបអីហ្នឹងណាដោយសារខ្ញុំក្នុងករណីហ្នឹងនិយាយមែនទែនតែខ្ញុំជាអ្នកជំនាញឯកទេសខាងអភិវឌ្ឍជនបទ ហើយអាខ្ញុំមានមូលដ្ឋានគ្រឹះហើយនឹងមានការសិក្សាស៊ីជំនួយផ្នែកអាការអភិវឌ្ឍមូលដ្ឋានជាពិសេសគឺតាមរបៀបអនិរន្តរភាពហើយនឹងការបំជួយរួមរបស់សហគមន៍អញ្ចឹងផ្នែកអាការអភិវឌ្ឍមូលដ្ឋានដែលខ្ញុំផ្ដោតខ្លាំងជាងគេគឺកិច្ចការគ្រប់គ្រងរឿងធនធានធម្មជាតិគ្រប់គ្រងធនធានកសិផលគ្រប់គ្រប់រូបភាពក្នុងប្រព័ន្ធកសិໄញក្នុងប្រព័ន្ធធ្វើចរាចរណ៍និងគ្រប់គ្រងអ ндай គេហៅ អាវិធីនឹងរបៀបធ្វើទីផ្សារដើម្បីឲ្យពលរដ្ឋខ្មែរឬក៏កសិករនឹងមានផលិតភាពរស់បានសម្រម្យថ្លៃថ្នូរនិងមានលក្ខណៈនិរន្តរភាពនៅក្នុងសង្គមអញ្ចឹងនិយាយឲ្យខ្លីទៅគឺជំនាញរបស់ខ្ញុំកាលណានឹងគឺក្រៅតែពីការសិក្សាផ្នែកច្បាប់ខ្ញុំកាលណាខ្ញុំនឹងជំនាញរបស់ខ្ញុំគឺអភិវឌ្ឍមូលដ្ឋានហៅថា community based development ហ្នឹងណាអញ្ចឹងនេះជាមូលដ្ឋានគ្រឹះរបស់ខ្ញុំក្នុងការធ្វើការឲ្យខ្ញុំយល់ច្បាស់អំពីកិច្ចការ អត្តពិវរថាធ្វើរបៀបណាធ្វើតាមណាហើយគុណភាពនឹងពង្រឹងរបៀបណាខ្ញុំដឹងច្បាស់ហើយសំណួរទាំងឡាយណាដែលទាក់ទងនឹងរឿងហ្នឹងខ្ញុំអាចឆ្លើយបានខ្ញុំអាចបកស្រាយបានហើយនឹងជួយបញ្យល់ឬក៏មានឯកសារសម្រាប់បញ្យល់បងប្អូនបានគ្រប់គ្រាន់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាដែលបានតាមដានទេសនាហើយនឹងស្តាប់ការ live ត ொட របស់ខ្ញុំនៅពេលនេះសូមឆ្លាស់តែប៉ុណ្្នឹងទៅហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតហើយសូមថ្លែងអំណរគុណហើយសូមការតាមគាំទ្រហើយសូមគោរពជម្រាបលា ហើយនឹងជូនពោបងប្អូនទាំងអស់គ្នាឲ្យបានសុខសบายតរៀងទៅទាំងអស់គ្នាហើយនឹងជួបខ្ញុំវគ្គក្រោយៗទៀតក្នុងការឡាយបន្តបន្តសូមអរគុណសូមជម្រាបលាបាទ